នៅបច្ចុប្បន្ននេះការប្រកាសតាមវិទ្យុក្តីការសរសេរចុះផ្សាយក្នុងកាសែតក្តីពួកវានិយាយច្រំដែលថាជាក្រុមខ្មែរស្នេហាជាតិប៉ុន្តែគម្រោងព្រៀងផែនការទុកអនុវត្តកំចាយសម្រាប់បំផុតពូជខ្មែរជាម្ចាស់ទឹកដីកម្ពុជាពិតៗនៅតែបន្តទៅទៀតដល់ដែរប៉ុន្តែម្ដងនេះទៀតវាបញ្ចេញស្នៀតវាយទឹកកំចាយត្រីវាបំពាក់អាវុធឲ្យក្រុមអតីតខ្មែរក្រហមនិរដីឡើងវិញមុនដំបូងវាមិនតន់ឲ្យប្រាក់ខែទេទំនិញនានាលក់ទិញដោយសេរីតែគេចាយជាមួយមាសដូច្នេះមាសនៅតែមានតម្លៃដដែលមូលហេតុនេះក៏រុញច្រានក្រុមអតីតខ្មែរក្រហមនិរដីដែលកាន់អាវុធនោះឲ្យคลายទៅជាចោលដោយស្វ័យប្រវត្តិយប់នោះយាយទៀងដេកមិនលក់សោះគាត់រវើរវាយមកមើលមកមាយតុលភ្លឺប្រលឹមថ្ងៃទី14ខែឧសភាឆ្នាំ80យាយទៀងកំពុងជ្រោយដីតាមដើមពោតស្រាប់តែកាត់ភ្នាក់រន្ធត់ស្មារតីដែលឃើញបងប្អូនខ្មែរបណ្ដាគ្នាហែកឋិនយ៉ាងច្រើនលើសលុបចេញចោលស្រុកខ្មែរមួយលើកទៀតយាយទៀងអស់សង្ឃឹមកាត់ក៏អង្គុយលើដងចបកណ្ដាលចំការពោតរបស់គាត់ធ្ងោតិចតិចដំអូនថាអោបងប្អូនខេមរៈជាតិអើយយើងមុខជាคลายទៅជាចាមដើរសុំជ្រោកកោនមួយកំពោតនៅនគរនេះមួយកំពោតទៀតនៅនគរនោះហើយយប់នោះយាយទៀងរវើរវាយស្រមើស្រមៃដូចយប់មិញអញ្ចឹងទៀតកាត់នឹកឃើញកលល្បិចរបស់អង្គការអនាមិកដែលកលល្បិចរបស់យួនហាណូយវាប្រើគ្រប់មធ្យោបាយគឺវាធ្វើយ៉ាងម៉េចក៏ដោយឲ្យតែប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ទឹកដីពិតប្រកបដល់ស្លាប់នឹងរត់ចោលស្រុកឲ្យអស់ទុកដីឲ្យវាចំណែកភ្នែករបស់គាត់សម្លឹងភ្លឹកមើលបងប្អូនខ្មែរកំពុងបណ្ដើគ្នាដើរចេញចោលទឹកដីទុកឲ្យយួនហាណូយជាហូហែទៅកាន់ប្រទេសថៃមិនមែនរត់គេចទេគឺដើរចាក់ចេញដោយសេរីដូច្នេះបញ្ជាក់ឲ្យឃើញថាគ្រោះថ្នាក់នៃប្រទេសកម្ពុជានៃប្រជាពលរដ្ឋខ្មែរនៅពេលនេះធ្ងន់ក្រៃលែងធ្ងន់លើសលប់ជាងពេលណានាទាំងអស់ពេលនោះយីទៀងឮសម្រាប់ជើងដើរក្រោយខ្នងគាត់គាត់ក៏បែរភ្នែកសម្លឹងមើលគាត់ក៏ឃើញតាមុខដើរចូលមកទាំងទឹកមុខស្រពាប់ស្រពោនស្លន់ស្លោខុសប្លែកពីលើកមុនមុនជ្រីរឿយតាមុខចូលមករយាយទៀងក៏តែងតែនិយាយរាក់ទាក់ពីចម្ងាយសួរសុខទុក្ខញញឹមញញែមកំ pl ែងសើចលេងដើម្បីលើកទឹកចិត្តលួងលោមយាយទៀងថែមទាំងទូនមានថាយើងជាអ្នកកាន់ពុទ្ធសាសនាត្រូវតែយកធម៌ព្រះពុទ្ធមកគោរពពិចារណាគឺជីវិតមនុស្សឬសត្វមិនទៀងទាត់ឡើយកើតរួចស្លាប់គ្រាន់តែមុនឬក្រោយក៏សូមយាយទៀងរំងាប់ចិត្តឲ្យនឹងណោដោយទៅចាប់កំណើតជាថ្មីត្រូវទ្រាំនៅក្នុងទឹកដីកម្ពុជាជាមួយក្រុមគាត់ដើម្បីធ្វើជាម្ចាស់ទឹកដីកម្ពុជាឡាគួរឲ្យចម្លែកណាស់ថ្ងៃទី14អូស្ទ្រីា1980នោះមុខតាមុខស្ងួតក្រវីក្បាលពីចម្ងាយដើរមកដល់ក៏ចាប់ដៃយាយទៀងបណ្ដាទៅអង្គុយមុខកូនខ្ទោមរួចនិយាយខ្សឹបខ្សឹបថាខ្ញុំមកបបួលបងរត់ចេញពីស្រុកខ្មែរយាយទៀងឮដូច្នេះក៏បើកភ្នែកយ៉ាងធំហាមាត់ចង្គ្រង់កក់ស្លុតស្រាលខ្លួនដោយសំឡីគ្មានសំណួរគ្មានចម្លើយតាមុខនិយាយបន្តថាខ្ញុំចំណាយមាស3ដំឡឹងរៀបចំឡានកំញងមួយគ្រឿងដើម្បីរត់ឈ្នួល
ពីបាត់ដំបងទៅកាន់រដ្ឋធានីភ្នំពេញខ្ញុំក៏ធ្វើដំណើរទៅកាន់ភ្នំពេញដើម្បីសុំច្បាប់អនុញ្ញាតចរាចរណ៍ពីក្រសួងមានសមត្ថកិច្ចគេបដិសេធព្រោះហាមមិនឲ្យមានឡានរត់ស៊ីឈ្នួលជាឯកជនឡើយខ្ញុំក៏ទៅជួបមិត្តរបស់ខ្ញុំម្នាក់ឈ្មោះតប៉ែតបច្ចុប្បន្នប្រែឈ្មោះជាហេងទៀវជាអ្នកមើលធំប្រចាំការក្នុងក្រសួងមហាផ្ទៃតប៉ែតក៏នាំខ្ញុំទៅទទួលទានម្ហូបដ៏ឆ្ងាញ់របស់គេគឺផ្ទីនិងត្រកួនស្ងោរដែលមានអំបិលបង់យ៉ាងគ្រប់គ្រាន់លុបបាយល្ងាចរួចហើយខ្ញុំក៏ដេកនៅកន្លែងតប៉ែតមួយយប់មុនចូលដេកតប៉ែតក៏ថ្លែងអួតមហាជោគជ័យដែលបកកុម្មុយនីសឥណ្ឌូចិនខំព្យាយាមវាទីយកទឹកដីកម្ពុជាតាំងពីជាង30ឆ្នាំមកហើយទើបនឹងបានសម្រេចបានមួយជំហានដ៏ធំធេងនៅពេលនេះតាមមកនិយាយបន្តទៀតថាពេលនោះខ្ញុំភញាក់ក៏សួរបញ្ជាក់តប៉ែតថាបើអីចឹងហេងសំរិនហ៊ុនសែនជាស៊ីមជាដើមគឺជាអតីតខ្មែរយមិញដែរឬតប៉ែតសើចហាហាឆ្លើយឡើងថាអ្នកធំធំធ្វើការក្នុងរដ្ឋាភិបាលសពថ្ងៃគឺជាអតីតខ្មែរយមិញទាំងអស់ខ្ញុំឮដូច្នេះសង្កាំងបេះដូងស្លាប់តែម្ដងណ៎ហើយចុះជប់គិតរឿងជាតិយើងគិតរឿងផ្ទាល់ខ្លួនម្ដងវិញខ្ញុំសំពឹងតប៉ែតឲ្យជួយធ្វើអន្តរាគមន៍រឿងសុំអនុញ្ញាតចរាចរណ៍ឡានរោគស៊ីឈ្នួលនោះតប៉ែតបើកភ្នែកធំធំសម្លឹងមើលមកខ្ញុំព្រមទាំងសួរថាឡានអីមកខ្ញុំក៏អធិប្បាយអំពីគោលបំណងរបស់ខ្ញុំនោះតប៉ែតធ្វើមុខស្ងួតដោយអាណិតខ្ញុំជាមនុស្សភ្លើមិនដឹងខ្យល់មិនយល់ស្ថានភាពមួយសន្ទុះធំតប៉ែតវេញញែកថាមកអើយរបបសពថ្ងៃគឺដូចតែរបបអង្គការដដែលគេគ្រាន់តែកែទម្រង់បន្តិចបន្តិចតាមកាលៈទេសៈតែប៉ុណ្ណោះពេលនោះខ្ញុំក្តីតប៉ែតក្តីគាំងមាត់ឈប់និយាយឈប់មានយោបល់តទៅទៀតព្រលឹមស្អែកឡើងខ្ញុំក៏សូមលាមិត្តរបស់ខ្ញុំវិលត្រឡប់មកកាន់ទីក្រុងបាត់ដំបងវិញស្ដាយអើយសែនស្ដាយមាស៣ដំឡើងនោះលុះមកដល់ខ្ទមរបស់ខ្ញុំនៅចំការសំរោងពុទ្ធោអើយប្រពន្ធរបស់ខ្ញុំត្រូវចោលចូលមកប្លន់អាកសម្លាប់ទៅហើយពេលនោះយាយទៀងធ្ងោអោពុទ្ធោពុទ្ធោអើយតាមមកនិយាយបន្តល្ងាចម្សិលមិញនេះខ្ញុំទទួលដីកាកោះពីបូដោយបញ្ជាឲ្យខ្ញុំចូលខ្លួនជាបន្ទាន់គេចាត់តែងតាំងខ្ញុំជាគិញសម្ងាត់គឺត្រូវដើរយកការឲ្យបូដោយព្រោះវាត្រូវការដឹងថាតើប្រជាជនខ្មែរនៅទីក្រុងបាត់ដំបងជាពិសេសខ្មែរធ្វើការជាមួយយួនសប្តាហ៍ថ្ងៃតើពីដើមជានរណាត្រាប់ធ្វើការអ្វីតើនរណាជាអតីតអ្នករដ្ឋការនរណាជាខ្មែរក្រហមម្យ៉ាងទៀតវាខំស្រាវជ្រាវរោគមុខសមាជិក Full Row ពេលខ្ញុំចូលទៅជួបសាក់4យួននោះខ្ញុំធ្វើជាស្ម័គ្រចិត្តទទួលមុខងារនេះយ៉ាងរីករាយខ្ញុំត្រូវតែញញឹមផ្គាប់ចិត្តវាសិនតែឥឡូវនេះខ្ញុំទើបទទួលព័ត៌មានមកថាអតីតអ្នករដ្ឋការបានបាត់ខ្លួនជាបន្តបន្ទាប់ខ្ញុំភ្លេចមិនបានសួរឈ្មោះអតីតអ្នករដ្ឋការដែលបាត់ខ្លួននោះទេនៅពេលនេះខ្ញុំសម្រេចចិត្តមកបបួលបងរត់ចាកចេញពីប្រទេសខ្មែរនៅថ្ងៃស្អែកនេះពេលនោះយីទៀងដូចត្រូវគេវាយមួយពូថៅចំកណ្ដាលក្បាលកាត់ក្រវីក្បាលដូចជីងចក់ត្រូវកំបោរកាត់រោគពាកឆ្លើយថាទៅឬទេមិនឃើញតាមមកយល់ថាយីទៀងមិនព្រមទៅជាមួយគាត់ក៏លើកដៃអង្អែលស្មាយីទៀងព្រមទាំងផ្ដាំថាសូមបងប្រយ័ត្នខ្លួនណាបើឃើញថាមានគ្រោះថ្នាក់ត្រូវរត់គេចភ្លាម
តាមុកនឹងយាយទៀងសុំលាគ្នាត្រឹមណេះគឺបែកគ្នារហូតយាយទៀងស្រណោះខ្លួនហើយនៅក្នុងចិត្តថាអោអញហើយបើអត់ពីតាមុកទៅតើបាននរណាជាគ្នានៅថ្ងៃទី28ខែអូសភាឆ្នាំ80មកប្រហែល2រសៀលសាក់3ងឿងវ៉ាន់ទីងបណ្ដាសាក់4វៀតណាមម្នាក់ចូលមកក្នុងកូនខ្ទុំរបស់យាយទៀងចូលមកដល់ព្រៀមសាក់4នោះចាប់ផ្ដើមសួរជីវប្រវត្តិរបស់ម្ចាស់ខ្ទុំកាត់ឆ្លើយប្រាប់ហូហែដោយកាត់បានប្រាប់សាក់3ទីងរួចទៅហើយសាក់4យួនសួរកថាម៉ែតើម៉ែចេះអសរយួនអសរបារាំងឬទេយាយទៀងឆ្លើយយ៉ាងសំរុំថាចេះបន្តិចបន្តួចដែរវាបែរទៅប្រាប់ទីងថាចាប់ពីពេលនេះទៅចូលមិត្តយកអង្គរនិងពោតផ្ដាល់ឲ្យម៉ែទៀងឲ្យបានគ្រប់គ្រាន់ណាវាស្នើយាយទៀងសុំបំពាក់ស័កដោយលើកដំកើងបញ្ជោប្រើឲ្យដើរយកកាឲ្យវាវិធានារៀបចំផ្ទះមួយយ៉ាងស្អាតឲ្យគាត់សំណាក់នៅព្រមទាំងសន្យាថានឹងទិញកង់កាលនោះអ្នកណាមានផ្ទះនៅនិងមានកង់មួយជិះគឺហឺហាណាស់ដូច្នេះវាសន្យាថានឹងទិញកង់មួយឲ្យកូនស្រីគាត់ជិះទៅរៀនវាបញ្ជាក់ទៀតថាម៉ែកិច្ចការដែលម៉ែត្រូវធ្វើនោះមិនពិបាកទេទី1អង្គការលើចាត់តែងតាំងម៉ែជាគ្រូបង្រៀនពិសេសគឺបង្រៀនកូនកូនរបស់លោកឡៃសមុនទី2ម៉ែត្រូវដើរហែហមប្រពន្ធគាត់ព្រោះគាត់មិនចេះខ្មែរទេគាត់មានឡានមានអ្នកបើកបរជាស្រេចទី3អង្គការលើសុំចាត់តែងតាំងម៉ែជាចារនារីនិយាយរួចហើយវាសម្លឹងមុខយាយទៀងយ៉ាងមុតចាំស្ដាប់ចម្លើយយាយទៀងញញឹមធ្វើជាល្ងង់ហើយសួរថា làm gì chỉnh xe ấp sen តើចារនារីមានមុខងារធ្វើអ្វីខ្លះសាក់បួនយកកង់ពេញចិត្តនឹងសំណួរនេះណាវាញញឹមព្រមទាំងឆ្លើយវេញែកបញ្យលយាយទៀងថាម៉ែត្រូវឆ្លូបយកការផ្ដាល់ឲ្យពួកខ្ញុំបូដោយថាតើចៅវាយខែបាត់ដំបងនេះធ្វើការស្មោះត្រង់ចំពោះពួកខ្ញុំឬទេគឺចំពោះយួនហាណូយឬទេម្យ៉ាងវិញទៀតម៉ែត្រូវយកការឲ្យដឹងថាអ្នករដ្ឋការក្នុងរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាក្នុងខេត្តបាត់ដំបងសប្ដងតើពីដើមលោកអ្នកទាំងអស់នោះជាអ្វីខ្ញុំចង់ដឹងជាបន្តថាតើនរណាជាអតីតអ្នករដ្ឋការតើនរណាជាអតីតខ្មែរក្រហមតើនរណាជាសមាជិក Full Row ឡៃសមុនបានទៅរៀននៅហាណូយអស់រយៈពេលចំនួន17ឆ្នាំតែយួនហាណូយនៅតែតាមដានអាយ៉ងរបស់វាជានិច្ចទីបំផុតនៅដើមឆ្នាំ1984យួនហាណូយចាប់ខ្លួនចៅហ្វាយខេតនេះនាំយកទៅបាត់លុះស្ដាប់ចាប់សັບគ្រប់យាយទៀងមានការរៀបរែកយ៉ាងខ្លាំងគាត់ក៏ឆ្លើយដោះសារថាចាំគាត់គិតសិនពីព្រោះគាត់ចោលអានចោលសរសេរជាច្រើនឆ្នាំណាស់មកហើយសាក់3និងសាក់4វាពេញចិត្តចំពោះយាយទៀងណាស់មុននឹងលាថយទៅវិញវាដើរមកអង្អែលខ្នងព្រមទាំងថ្លែងថាកូនពេញចិត្តម៉ែណាស់បើម៉ែយល់ព្រមជួយធ្វើការជាមួយកូនកូនយប់នោះយាយទៀងដេកមិនលក់ទៅទៅសោះគាត់បារម្ភជាខ្លាំងព្រោះមុខងារជាចារនារីនេះគាត់ធ្លាប់ស្គាល់ច្បាស់ពេកទៅហើយឥឡូវនេះសាក់4យួនមកបំពាក់ឲ្យគាត់ធ្វើជាលើកទី3អរទេវតាអើយលើនេះធ្ងន់ក្រៃលែងធ្ងន់ធ្វើជាគិញឆ្លូបយកការរួចរាយការនេះតែធ្វេសប្រហែលបន្តិចត្រូវគេសម្លាប់ចោលទៅទេទៅទេត្រូវរោគមុខអតីតអ្នករដ្ឋការត្រូវរោគមុខសមាជិក Full Row អោពុធោហើយ
បើខ្លួនឯងជាអតីតអ្នករដ្ឋការនិងជាអនុប្រធានហ្វុលរ៉ូទៅហើយតើអាចលាក់មុខចិត្តឬទេថ្ងៃទី14ខែមិថុនាឆ្នាំ80ម៉ោងប្រហែល2រសៀលសាក់បួនយួនបណ្ដាលគ្រូបង្រៀនជាតិខ្មែរក្រៅម្នាក់មកជួបយាយទៀងមេបូដោយសួរបញ្ជាក់កថាតើកាត់ព្រមចូលធ្វើការឲ្យវាឬទេពេលនោះយាយទៀងក្រវីក្បាលឆ្លើយដោះសារតែដដែលថាចាំកាត់គិតសិនបូដោយខំបញ្យល់កថាកិច្ចការទាំងនេះពុំចាំបាច់ចេះជ្រៅជ្រះទេម៉ែចេះអានចេះនិយាយវៀតណាមដោយសពថ្ងៃនេះគឺគ្រប់គ្រាន់ហើយជាពិសេសពួកកូនត្រូវការមនុស្សដោយម៉ែនេះគឺជាមនុស្សថ្មីមិនដែលតាកតងធ្វើការជាមួយអ្នករដ្ឋការចំនួនមុនកិច្ចការជជែកគ្នាជិតកន្លះម៉ោងទីបំផុតយាយទៀងប្រថុយសួរថាបើសិនជាអ្នករដ្ឋការសពថ្ងៃជាអតីតអ្នករដ្ឋការចំនួនមុនមុនតើមិនទៅពេលនោះបូដោយធ្វើមុខមមសម្លឹងចាំមុខយាយទៀងព្រមទាំងឆ្លើយកំបុតកំបុយថាយើងត្រូវការមនុស្សថ្មីដូចម៉ែអ៊ីចឹងសាក់បួនយួននេះបង្ហាត់អិរិយាបថបង្ហាញអិរិយាបថមិនពេញចិត្តនៅសំណួរនេះវាក៏លាយាយទៀងចេញទៅព្រៀមស្រាប់តែវាជួបសាក់បៃទិញកំពុងដើរពិនិត្យសង្កេតតាមភូមិស្ថិតនៅក្រៅវត្តរំដួលវាក៏ប្រាប់សាក់បៃទិញថាគួរតាមដានអង្កេតពិនិត្យយាយទៀងឲ្យមែនទែនយាយនេះមិនមែនជាមនុស្សធម្មតាទេយើងហៅឲ្យគាត់ចូលមកជួយធ្វើការឲ្យយើងយ៉ាងស្រួលគាត់ឆ្លើយដោះសារមិនចេះចប់ពីអ្នកម៉ែកូនក្ររហាមដាំជីស្លឹកក្រៃម្ទេសលក់ចិញ្ចឹមជីវិតសំណាក់នៅក្នុងបន្ទប់បង្គន់ដេកផ្ទាល់ដីរររយប់អាចោចូលមកផ្លន់ធ្វើបាបសឹងគ្មានពេលដេកសែនវេទនាហេតុអ្វីក៏កើតមិនព្រមទទួលសំណើរបស់យើងសាក់បួនយួននេះនិយាយដល់ត្រឹមហ្នឹងទើបនឹកឃើញថាមានគ្រូបង្រៀនម្នាក់ឈរក្រោយខ្នងវាក៏ឱនខ្សឹបសាក់បៃទិញមួយសន្ទុះធំទើបលាបែកគ្នាទៅវាក៏បានដើរគ្រូបង្រៀនទៅមើលស្ថានភាពភូមិខាងក្រោយមន្ទីរពេទ្យធំបាត់ដំបងលុះទៅដល់មុខមន្ទីរពេទ្យលោកគ្រូបង្រៀនធ្វើកលសុំលាបែកចេញពីសាក់បួនយូនេះដោយកុហកថាគាត់ចូលមន្ទីរពេទ្យរកសុំថ្នាំឲ្យកូនឈឺគ្រុនការពេទ្យលោកគ្រូដ៏សប្បុរសនេះគាត់ចង់នាំដំណឹងអកុសលលំបញ្ញមិញនេះទៅប្រាប់យាយទៀងលោកគ្រូក៏ចូលទៅក្នុងមន្ទីរពេទ្យរួចដើររហូតទៅកាន់របងខាងក្រោយជិតមន្ទីរសម្រាលកូនរួចឆ្លងរបងមន្ទីរពេទ្យត្រឡប់ទៅកាន់កូនខ្ទមយាយទៀងវិញលុះប្រាប់រឿងរ៉ាវសពគ្រប់លោកគ្រូក៏សុំលាយាយទៀងភ្លាមថ្ងៃដដែលម៉ោង6ល្ងាចសាក់បៃទិញមកជួបយាយទៀងវាដើរមកអង្អែលខ្នងព្រមទាំងនិយាយយ៉ាងទន់ភ្លន់ថាម៉ែថ្ងៃ16មិថុនាឆ្នាំ80ម៉ោង9ព្រឹកខ្ញុំមកនាំម៉ែទៅជួបសាក់បួនព្រមទាំងនាំម៉ែទៅមើលផ្ទះមួយខ្នងដែលបូដោយរៀបចំជូនម៉ែសំណាក់នៅថ្ងៃដដែលម៉ោង8យប់មានអាចារ្យយ៉ាងកំណាចមួយក្រុមមានគ្នាយ៉ាងច្រើនកាន់កំភ្លើងគ្រប់ដៃមកពាត់បន្ទប់បង្គន់ដែលយាយទៀងតែងតែនាំកូនស្រីលោបលូនជ្រោកពួនដេកជាង11ខែមកហើយគ្មាននរណាដឹងទេចៅចាប់ដើមស្រែកកំញើញសម្លុតយាយទៀងឲ្យនាំកូនស្រីចេញមកជួបក្រុមវាសំលេងស្រែកសំឡុតនៃក្រុមចៅនិងពាក្យសុំអង្វររបស់យាយទៀងលិនរំពងជាង2ម៉ោងដោយសង្គ្រាមតូចមួយញ៉ាំងឲ្យប្រជាជនខ្មែរនៅជុំវិញនោះភ័យតក់ស្លុតនាំកូនចៅរត់ចេញចុះពួននៅក្នុងស្នាមព្រោះគ្រប់គ្រប់គ្នាពេលនោះយាយទៀងអស់សង្ឃឹមកាត់ក៏ធ្ងោប្រកាសអំពាវនាវដល់ទេវតាថាអើទេវតាអើយមានតែលោកទេមានប្រណេតិបមានត្រជាកទេបមានតែលោកទេជាសាក្សី
ខ្ញុំគ្មានបំណងរត់ចោលមាតុភូមិទី2នេះទេឥឡូវនេះខ្ញុំអស់សង្ឃឹមអស់រំពឹងហើយដូច្នេះស្អាយស្អាយនេះប្រទេសកម្ពុជាត្រូវតែបាត់ប្រជាជនដ៏ស្រោតត្រង់ពីរនាក់ទៀតហេតុម៉េចនិយាយទៀងធ្ងរយ៉ាងដូច្នេះប្រកាសស្កលសម្លេងដែលសម្លុតនោះថាជាសម្លេងរបស់មេចៅឈ្មោះឡុងញុនដែលធ្វើការជាមួយបូដូយពេលថ្ងៃវាដើរជាមួយយួនបើកអង្គប្រជុំឡើងវេទិកាប្រកាសអង្វរប្រជាជនខ្មែរកុំឲ្យរត់ចោលទឹកដីប្រកាសធានាថាក្រមវានឹងបូដូយស្ម័គ្រចិត្តជួយការពាររោគសន្តិសុខឲ្យរាជខ្មែរអស្ចារ្យយប់នេះឡុងញុនជាមេចៅបណ្ដាលមកពីភ័យតក់ស្លុតខ្លាំងពេកយាយទៀងក៏ដួលសន្លប់បាត់ស្មារតីដេកស្ដុកស្ដឹងទៅចំណែកអង្គិរានាងភ័យតក់ស្លុតខ្លាំងពេករោគពាកនិយាយទៅកាន់ក្រុមចៅគ្មាននាងយំហើយយំទៀតក្រុមចៅធ្វើឲ្យមិនកើតអាមេចៅឈ្មោះឡុងញុនក៏ស្រែកប្រមានអង្គិរាថាណែនាងយើងថយទៅវិញប៉ុន្តែថ្ងៃស្អែកនេះម៉ោង9ព្រឹកខ្ញុំមកជួបម្ដាយរបស់នាងចូលនាងប្រាប់កឹតឲ្យនៅរងចាំខ្ញុំណាថ្ងៃទី15ខែមិថុនាឆ្នាំ80ម៉ោងប្រហែល9ឬសំឡេងម៉ូតូខាងកើតកូនខ្ទោមយាយទៀងក្រឡេកភ្នែកសម្លឹងឃើញមេចៅឡុងញុននិងសាក់ពីយួនម្នាក់លោតចុះពីម៉ូតូពណ៌ក្រហមទាំងពីរអ្នកបណ្ដាលគ្នាចូលមកកាន់កូនខ្ទោមរបស់យាយទៀងវាសើចស្ញែងស្ញាញមានអរិយាប័ត្ររឹងឆ្កើតរបៀបអៀនខ្មាស់ឡុងញុនសួរយាយទៀងថាមីងចេះភាសាយួនទេអត់ចេះទេឡុងញុនចាប់ដើមនិយាយលួងលោមយ៉ាងទន់ភ្លន់ផ្អែមល្ហែមថាសូមីងកំរត់ទៅណាខ្ញុំនិងមិត្តខ្ញុំនេះសូមធានាឈប់ឲ្យគេមកធ្វើបាបមីងទៀតហើយតាំងពីថ្ងៃនេះទៅមីងទុកចិត្តពួកខ្ញុំចុះខ្ញុំស្រណោះនិងខ្មាស់នៅពាក្យដំអូនធ្ងោរបស់មីងពីយប់មិញជាក្រៃលែងវាខំនិយាយហើយនិយាយទៀតធ្វើឲ្យមីងទុកចិត្តនិងដើម្បីលុបលាងនៅអំពើថោកទាបពីយប់មិញចំណែកយាយទៀងអង្គុយត្របោងក្បាលជង្គង់ផ្ទាល់ដីភ្នែកលួចសម្លឹងជន់ខោខៅនឹកអស់សង្ឃឹមគួរចម្លែកអស់ចាពេលថ្ងៃដើរប្រោកប្រាជឃោសនាអួតថាក្រុមខ្លួនជាអ្នកការពារសន្តិសុខឲ្យរាជខ្មែរផ្ទុយទៅវិញយប់មកដល់ប្រែក្រឡាខ្លួនទៅជាចៅដើរប្លន់បាញ់សម្លាប់និងចាប់កូនក្រមុំយកទៅរំលោភយ៉ាងព្រៃផ្សៃពេលនោះយាយទៀងកាំងបំពង់កគ្មានចម្លើយគ្មានសំណួរគិតអង្គុយថ្មឹងដោយមនុស្សគោស្រាលខ្លួនដោយសំឡីឈប់ដឹងខ្លួនកាត់ថាជាអ្វីទៅហើយកាត់នឹកក្នុងចិត្តថាអោពួកឯងប្រើសម្ដីទន់ភ្លន់ល្អបោកអញទៅតើពេលនោះស្រាប់តែឃើញកូនស្រីពៅរបស់គាត់បណ្ដាស្រីម្នាក់អាយុប្រហែល37ឆ្នាំឈ្មោះអាវឿតចូលមកជួបយាយទៀងលុះមានមនុស្សថ្មីចូលមកដល់មេចៅឈ្មោះឡុងញុនក៏ចាប់ដៃមេបូដោយបណ្ដាគ្នាទៅឡើងម៉ូតូបោចេញទៅលុះក្រុមចៅចេញផុតទៅអាវឿតលោតមកអោបយាយទៀងរួចហុចសម្បត្តិមួយជូនគាត់ព្រមទាំងនិយាយថាបងនេះសម្បត្តិរបស់ជឿនសាខ្ញុំបានទទួលពីព្រំដែនខ្មែរថៃជាយូរហើយខ្ញុំស៊ើបសួររកបងយូរហើយខ្ញុំមិនស្មានថាបងនៅរស់ទេយាយទៀងទទួលបានសម្បត្តិរបស់កូនប្រុសទី3ដោយចៃដន្យកើតមានការរំភើបយ៉ាងខ្លាំងញើដៃទៅត្រើកប្រុសជឿនសាបាត់ខ្លួនតាំងតពីខែកក្កដាឆ្នាំ1977នៅពេលដែលអង្គការយកខ្លួនគាត់ទៅឃុំឃាំងដាក់ក្នុងគុកស្រីមេម៉ាយព្រៃតាបែនគាត់ទទួលដំណឹងថាជឿនសាត្រូវតំណាងរបស់អង្គការបាញ់សម្លាប់នៅខាងត្បូងភូមិកង្ហត់គាត់ស្មានតែស្លាប់ទៅហើយបាត់ដំណឹងក្នុងរយៈពេល3ឆ្នាំអស្ចារ្យណាស់ថ្ងៃនេះ
គាត់បានទទួលសម្បត្តិរបស់កូនប្រុសដ៏កំសត់ដាក់អាសយដ្ឋាននៅប្រទេសបារាំងជាទៀងអានសម្បត្តិបណ្ដាគាត់យំបណ្ដាដោយរំភើបចិត្តព្រួយអរយ៉ាងហួសហេតុអានសម្បត្តិចប់ជាទៀងលោតទៅអោបអាវឿតព្រមទាំងថ្លែងសេចក្តីអរគុណរួចគាត់លើកដៃសំពះព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះឥន្ទ្រព្រះព្រហ្មនិងទេវតាផងទាំងពួងព្រមទាំងថ្លែងថាអោលោកកើយលោកបង្កើតមនុស្សលោកលោកមិនលះបង់ចោលមនុស្សដែលប្រព្រឹត្តនៅអំពើល្អឡើយខ្ញុំប្រកាសករណីកំពុងដើរមកដល់ច្រកទាល់គឺយួនហាណូយនិងក្រុមខ្មែរជាអាយ៉ងរបស់វារុញច្រានខ្ញុំខ្ញុំត្រូវតែរត់ចោលស្រុកអាវឿតអើយខ្ញុំគ្មានបំណងរត់ចោលមាតុភូមិទី2នេះតលតសោះតែឥឡូវនេះដើម្បីជីវិតរបស់ខ្ញុំនិងជាពិសេសដើម្បីអនាគតរបស់អង្គរាខ្ញុំត្រូវតែទៅតាមជើងសារជាដាច់ខាតស្ដាយអើយសែនស្ដាយទឹកដីព្រៃព្រឹក្សាកម្ពុជាពេលនោះស្រាប់តែឃើញអ្នកគ្រូសូផានចូលមកមានរឹកពាសបាយផ្លែកដើម្បីបបួលយាយទៀងចាក់ចោលស្រុកខ្មែរអ្នកគ្រូអះអាងថាសូមកុំព្រួយបារម្ភអីព្រោះកាត់មានបងថ្លៃប្រុសម្នាក់ជាវេជ្ជបណ្ឌិតរស់នៅសប្ដងឯប្រទេសបែលហ្សិកជាមួយគ្រួសារកាត់ជួយយុវជន2នាក់ជាជនភៀសខ្លួននៅជំរំខាវីដាងឲ្យចូលមកទទួលខ្ញុំនិងកូន3នាក់នាំចេញទៅកាន់ខាវីដាងនៅព្រឹកស្អែកនេះដូច្នេះខ្ញុំមកបបួលបងទៅជាមួយយាយទៀងត្រីអរជាអតិបរមាឧបមាដូចជាកាត់កំពុងដើររកអស់ស្រាប់តែប្រទះឃើញឈើងាប់គាត់សម្រេចចិត្តព្រាមថាត្រូវតែចាក់ចោលមាតុភូមិកម្ពុជាទុកឲ្យយួនហាណូយមួយគ្រាសិនចុះជំពូកទី22យាយទៀងដើរចាក់ចេញពីមាតុភូមិកម្ពុជាគួរអសូរយាយទៀងនិងអ្នកគ្រូសូផានីជាក្រៃលែងដោយមិនបានដឹងថាយុវជនដែលជាអ្នកនាំផ្លូវទាំងពីរអ្នកនោះជាចៅដែលយួនហាណូយបានបង្កបង្កើតឡើងទេព្រលឹមថ្ងៃទី16ខែមិថុនាឆ្នាំ1980ម៉ោងប្រហែល5ព្រឹកយាយទៀងបណ្ដើរអង្គរាកូនស្រីរបស់គាត់រីឯអ្នកគ្រូសូផានីវិញកាត់បណ្ដើរកូនតូចតូចមានស្រី2នាក់និងប្រុសម្នាក់ទៅជួបជុំគ្នានៅខាងលិចផ្សារក្បាលខ្មោចតាមផ្លូវជាតិលេខ5ដែលចៅដាក់ទឹះឲ្យទៅអង្គុយរង់ចាំនៅទីនោះទាំង6នាក់អង្គុយផ្ទាល់ដីត្របោងក្បាលជង្គង់កំប្រោនប្រោនរង់ចាំអ្នកនាំផ្លូវដល់ចម្លែកអត់បាយក្រហាយទឹកភ្នែកសម្លឹងមើលខ្មែរជាច្រើនប៉ុណ្ណាកំពុងចាក់ចោលមាតុភូមិកម្ពុជាជាហូហែដោយសេរីទៅកាន់ប្រទេសថៃគ្មានឃើញនរណានាំផ្លូវនរណាសួរនរណាហាមឃាត់ទេម៉ោងមួយរសៀលទៅហើយមិនទាន់ឃើញអ្នកនាំផ្លូវមកដល់យាយទៀងមានអារម្មណ៍សង្ស័យគាត់ហាមាត់បំរុងនិយាយនៅការសង្ស័យរបស់គាត់ប្រាប់អ្នកគ្រូសូផានីស្រាប់តែឮហ្វ្រាំងកង់ងើតទាំងអស់គ្នាក្រឡេកភ្នែកសម្លឹងក៏ឃើញយុវជន2នាក់អាយុប្រហែល20ឆ្នាំរឹកក្រអឺតស្លៀកពាក់ស្អាតបាតសមរម្យមុខមាត់ដូចយួនជីកង់យ៉ាងថ្មីជើងវាម្ខាងនៅលើឆ្នាំងកង់ជើងម្ខាងទៀតចន្ទដីវាបើកភ្នែកធំធំសម្លក់សម្លឹងយាយទៀងនិងអង្គរាអាម្នាក់មាតតូចលើកដៃចង្អុលយាយទៀងព្រមទាំងសួររបៀបមិនពេញចិត្តថាអ៊ំឯងទៅដែរឬពេលនោះអ្នកគ្រូសុផានីឆ្លើយជំនួសចាក៏ទៅជាមួយយើងដែរ
អាចារ្យម្នាក់មានធំខ្ពស់និយាយខ្មែរមិនសូវច្បាស់សម្លឹងអ្នកគ្រូយ៉ាងមុតព្រមទាំងស្ដីបន្ទោសថា Had met be Marcelman min ein men ប្រាប់ខ្ញុំថាមានមនុស្សទៅជាមួយឥឡូវមកដើរតាមខ្ញុំមកវាជីកង់យឺតៗពីមុខខ្មែរភៀសខ្លួនទាំង6នាក់ដើរតាមក្រោយលុះចេញផុតពីផ្សារក្បាលខ្មោចបានចម្ងាយ1គីឡូម៉ែត្រកណ្ដាលវាលយ៉ាងស្ងាត់វាទាំងពីរអ្នកក៏បញ្ឈប់កង់រួចប្រាប់ឲ្យយើងអង្គុយចាំនៅទីនោះព្រោះពួកវារៀបចំរឺម៉កម៉ូតូរួចហើយពួកវានឹងមកយកម៉ោងជាង2រសៀលទៅហើយយាយទៀងអ្នកគ្រូសូផានីអង្គុយរង់ចាំអ្នកនាំផ្លូវដល់ចម្លែកនោះនៅលើផ្លូវជាតិលេខ5កន្លែងនោះនៅពេលថ្មើរនោះមានសភាពស្ងាត់មែនទែនណាស់ទៅហើយយូយូទៅគេឃើញមានរឺម៉កម៉ូតូមួយបកកាត់ពីព្រោះពីទីក្រុងបាត់ដំបងទៅកាន់ជំរំនងច័ន្ទមានចម្ងាយជាង100គីឡូម៉ែត្រដូច្នេះប្រជាជនភៀសខ្លួនត្រូវតែចេញដំណើរពីទីក្រុងបាត់ដំបងតាំងពីព្រលឹមយាយទៀងមានទុកចិត្តអ្នកនាំផ្លូវដល់ចម្លែកនោះគាត់ក៏សម្រេចចិត្តជួលម៉ូតូមួយជិះជាមួយកូនស្រីអង្គរានិងអាហៀងជាកូនស្រីច្បងរបស់អ្នកគ្រូសូផានីទៅកាន់ទីប្រជុំជនស៊ីសុផុនមុនកាត់សន្យានឹងអ្នកគ្រូសូផានីថានឹងជួបគ្នានៅទំនប់ត្រង់ផ្លូវកាច់ចូលផ្សារស៊ីសុផុនយាយទៀងធានាយកមាសនិងពេជ្ររបស់អ្នកគ្រូសូផានីមួយកញ្ចប់មានតម្លៃប្រហែល20ម៉ឺនបាតនាំបណ្ដោះយកទៅមុនលុះទៅដល់ទំនប់ហើយអ្នកបើកបររម៉កក៏ចាប់ហ្វ្រាំងឈប់យាយទៀងក៏ឲ្យមាសមួយហ៊ុនជាឈ្នួលរួចក៏នាំគ្នាចុះពីរម៉កម៉ូតូបណ្ដាលគ្នាទៅអង្គុយនៅលើចិញ្ចើមថ្នល់ខាងស្ដាំដៃអត់បាយអត់ទឹកអង្គរានិងអាហៀងកំពុងញ៉ាំបាយទៅទេគ្មានម្ហូបស្រាប់តែឃើញអាចារ្យទាំងពីរនាក់ដែលបន្លំជាអ្នកនាំផ្លូវនិងបូដោយពីរនាក់កាន់កំភ្លើងអាអែកែងពីដើមជិះរម៉កម៉ូតូជាមួយគ្នារៀបឆ្លងទំនប់អាហៀងនិងអង្គរារត់តាមរម៉កម៉ូតូនោះព្រៀមដើម្បីសួរព័ត៌មានពីអ្នកគ្រូសូផានីអាហៀងស្រែកសួរក្រុមចៅថាពូឃើញម៉ែខ្ញុំទេអាចៅសាមានឆ្លើយកំបុតកំបុយតបថាអត់ដឹងអត់អីទេវ៉ៃរួចវាក៏បោះរម៉កម៉ូតូឆ្លងទំនប់ទៅបាត់ទៅអាហៀងស្មានថាមុខជាចៅបាញ់សម្លាប់ម្ដាយនិងបងៗទៅហើយក៏ស្រែកយំទន្ទ្រឹមជើងចំណែកយាយទៀងក៏តក់ slot ស្លន់ស្លោគិតអ្វីលែងឃើញទៅហើយដែរស្រាប់តែឮហ្វ្រាំងម៉ូតូងើបកត់ក៏បែរភ្នែកសម្លឹងមកក៏ឃើញអ្នកគ្រូសូផានីនិងកូនតូចតូចពីរនាក់ជិះក្នុងរម៉កនោះអ្នកគ្រូដឹកដៃកូនចុះពីរម៉ករួចលោតឱបយាយទៀងទាំងទឹកភ្នែករហាមម៉ោងប្រហែលជា5រសៀលទៅហើយជនភៀសខ្លួនដ៏កំសត់ទាំង6នាក់ក៏បណ្ដាលគ្នាចូលមកកាន់ទីប្រជុំជនផ្សារស៊ីសុផុនដើរបណ្ដាលអ្នកគ្រូសូផានីដំណើររឿងដែលកន្លងផុតទៅអំបញ្ញមិញប្រាប់យាយទៀងបណ្ដាលថាពេលបងជីរម៉កចេញផុតទៅខ្ញុំនឹងកូនកូនអង្គុយរង់ចាំអ្នកនាំផ្លូវដល់ចម្លែកយ៉ាងអន្ទះសាផ្លូវនៅកន្លែងនោះនៅម៉ោងជាង3រសៀលមានសភាពស្ងាត់អើយសែនស្ងាត់កំពុងតែអង្គុយរង់ចាំស្រាប់តែអ្នកបើកបររម៉កម៉ូតូដែលជូនខ្ញុំមកអំបញ្ញមិញនេះចាប់ហ្វ្រាំងងើតខ្ញុំបែរភ្នែកសម្លឹងមើលក៏ស្គាល់កាត់ជាមិត្តភក្តិរបស់ប្តីខ្ញុំគាត់ស្រែកសួរខ្ញុំថាបងតើបងឯងទៅណាខ្ញុំក៏ប្រាប់គាត់ត្រួសត្រាសពីរឿងអង្គុយចាំអ្នកនាំផ្លូវដល់ចម្លែកនោះគាត់ស្ដាប់ចប់ក៏ទះដើមទ្រូងធ្ងោថាយីបងអើយកន្លែងនេះចាប់ពីម៉ោង3រសៀលទៅមានចោរប្លន់សម្លាប់មនុស្សសឹងរាល់ថ្ងៃមកបង
នាំកូនឡើងរមាក់ខ្ញុំមកយើងទៅឈប់រងចាំនៅផ្សារថ្មគូលយើងចង់ដឹងរឿងនេះយ៉ាងម៉េចអ្នកបើករមាក់ម៉ូតូក៏បើកយ៉ាងលឿនរួចទៅឈប់សំចតនៅមុខហាងគុយទាវកណ្ដាលផ្សារថ្មគូលមួយសន្ទុះក៏ឃើញអ្នកនាំផ្លូវទាំងពីរអ្នកនិងបូដោយពីរអ្នកទៀតមានកំភ្លើងអាអែកែងពីដើមនៅជាប់នឹងខ្លួនជិះរមាក់ម៉ូតូជាមួយគ្នាបោះកាត់ទីនោះដូច្នេះអ្នកបើករមាក់ដែលខ្ញុំជិះក៏ដេញតាមរមាក់ក្រុមចៅកិតកិតប្រភេទប្រភីងមកដល់ទីនេះឡាពេលនោះថ្ងៃរៀបលិចទៅហើយយប់ងងឹតរៀបចូលមកដល់អោស្រីដល់កំសត់ទាំងពីរអ្នកអើយតើនាំកូនទៅជ្រកកោននៅឯណាឲ្យចាកផុតពីកណ្ដាប់ដៃចៅបាទយើងទាំងអស់គ្នាក៏អង្គុយអស់សង្ឃឹមអត់បាយអត់ទឹកទៅមុខមិនរួចថយក្រោយមិនកើតនៅត្រង់កាច់ជ្រុងផ្សារស៊ីសុផុនចំណែកអ្នកបើកបររមាក់ម៉ូតូចិត្តសប្បុរសវិញខំដេញតាមរកចៅមួយល្ងាចរកមិនឃើញក៏បររមាក់វិលទៅកាន់ទីក្រុងបាត់ដំបងវិញស្រាប់តែឃើញជនភៀសខ្លួន6នាក់ដដែលគាត់ក៏បញ្ឈប់រមាក់ម៉ូតូរួចក៏ទូលមានថាបងបងសំណាក់នៅទីនេះមិនបានទេក្រុមចៅថ្ងៃមិញមុខជាតាមមកព្យាបាទបងបងហើយពេលយប់ងងឹតមកដល់មុខជាមានគ្រោះថ្នាក់ជាមិនខានមកអញ្ជើញឡើងរមាក់ខ្ញុំមកយើងវិលត្រឡប់ទៅទីក្រុងបាត់ដំបងវិញថ្ងៃក្រោយសឹមខ្ញុំជូនរហូតទៅដល់ផ្សារនិមិត្តម៉ោងជាង6រសៀលអ្នកបើករមាក់ម៉ូតូក៏ដឹកពួកយើងចាកចេញពីផ្សារស៊ីសុផុនលុះរមាក់បោជិតដល់ភូមិមន្ទីរនាងយាយទៀងចាប់ដៃអ្នកគ្រូសូផានីកាន់ព្រមទាំងនិយាយដំអូនធ្ងោថាអូនបងស្ដាយណាស់ដល់យើងត្រូវបែកគ្នាក្នុងពេលនេះព្រោះបងបានសន្យាជាមួយនឹងសាក់3សាក់4យួនថានឹងជួបវាកាលពីម្សិលមិញនេះថ្ងៃនេះហួសពេលមួយថ្ងៃទៅហើយបងមិនអាចវិលទៅកាន់កូនខ្ទមរបស់បងវិញបានទេយាយទៀងនិយាយដល់ត្រឹមនឹងរមាក់ម៉ូតូក៏បោះឆ្លងស្ពានភូមិមន្ទីរនាងល្មមគាត់ប្រាប់អ្នកបើកបោះចិត្តធោះឲ្យបញ្ឈប់រមាក់ព្រមទាំងខ្លែងអំណរគុណផងរួចក៏នាំកូនចុះពីរមាក់ក្នុងឱកាសបែកគ្នាចុងក្រោយនោះស្រីស្រីទាំងពីរអ្នកតឹងទ្រូងស្ទើរប្រេះកាំងមាត់រោគពាក្យនិយាយគ្មានប្របែកគ្នាកណ្ដាលស្ពានបន្ទាយនាងគឺបែកគ្នារហូតជប់នោះយាយទៀងនិងកូនស្រីដេកសម្រាកក្នុងកូនខ្ទមរបស់ក្មួយជីដូនមួយសង់ថិតជាប់នឹងក្បាលស្ពានក៏ដេកមិនលក់ទៅតែសោះព្រោះស្ដាយទឹកដីកម្ពុជាក្រៃលែងចម្លែកណាស់យួនហាណូយចូលមកលុកលុយរាតត្បាតប្រទេសខ្មែរភ្លាមវាច្នៃប្រឌិតខ្មែរអាយ៉ងរបស់វាឲ្យคล้ายទៅជាចៅយ៉ាងសាហាវខូខៅអស្ចារ្យដូច្នេះស្នៀតប្រើដៃចៅគឺយួនហាណូយមានផែនការព្រៀងទុកមកដើម្បីកំចាយខ្មែរពីព្រោះខ្មែរស្លូតត្រង់ជាម្ចាស់ទឹកដីពិតពិតទៅនឹងចេញផុតពីកណ្ដាប់ដៃអង្គការអនាមិកបាទដៃទទេបាក់ស្បាទៅហើយស្រាប់តែចូលមកជួបប្រទេសរបបគ្រប់គ្រងរបស់យួនហាណូយជារបបចៅគ្រប់គ្រប់គ្នាអស់សង្ឃឹមប្រើតែបបួលគ្នាផ្សងព្រេងរត់ភៀសខ្លួនទៅកាន់ប្រទេសថៃទុកទឹកដីឲ្យយួនហាណូយទៅចុះតើមានស្នៀតអ្វីប្រសើរជាងស្នៀតចៅនេះទៀតយាយទៀងនឹកឃើញគ្រប់ជ្រុងជ្រោយគាត់អស់សង្ឃឹមរលីងមិនដឹងថាប្រលឹមស្អែកគាត់ត្រូវដើរទៅណាវិញទេពីព្រោះបើគាត់ទៅកាន់បរទេសតើត្រូវធ្វើម្ដេចចិញ្ចឹមជីវិតគិតដល់ត្រឹមនឹងគាត់វង្វេងសុងស្ទើរឈួតអស់មធ្យោបាយហើយនៅពេលរៀបចិត្តភ្លឺគាត់ក៏សម្រេចចិត្តដាស់ក្មួយជីដូនមួយរួចផ្ដាំថាក្មួយអើយបើអត់ពីមីងទៅចូលក្មួយថែទាំអង្គការផងណាក្មួយនោះស្មានតែមីងកើតទុកខ្លាំងពេកវង្វេងស្មារតីក៏មិនយកចិត្តទុកដាក់អ្វីទេគ្រាន់តែឆ្លើយថាបាទ
រួចសង្ងំដេកលក់ទៀតទៅថ្ងៃទី17មិថុនា1980ម៉ោងប្រហែល5ព្រឹកយាយទៀងក្រោកដើរទៅកាន់ក្បាលស្ពានដែលទឹកស្ទឹងកំពុងជន់ហូរត្របាញ់កាត់បំរុងលោតក្នុងទឹកសម្លាប់ខ្លួនស្រាប់តែសំឡេងមួយហើរពីក្បាលស្ពានមកខាងឯនោះថាបងបងយាយទៀងក៏បាយភ្នែកសម្លឹងរកម្ចាស់សំឡេងអោលោកឈឿតទេតាលោកឈឿតជាអតីតលេខាធិការធនាគារអិនទានជាតិខេត្តបាត់ដំបងពេលជួបគ្នាដោយចៃដន្យលោកឈឿតលោតអោបយាយទៀងបង្ហាញកាយវិការថាកាត់នឹកយាយទៀងណាស់លោកព្រៃអរណាស់យាយទៀងត្រៃអរជាក្រៃលែងដែរអ្នកទាំងពីរក៏ចាប់សួរសុខទុក្ខគ្នាទៅវិញទៅមកគ្រប់ប្រការក្នុងរយៈពេល6ឆ្នាំដែលបែកគ្នានេះទីបញ្ចប់យាយទៀងសួរលោកឈឿតថាតើសប្ដងអូនសំណាក់នៅឯណាលោកឈឿតមានការរារែកបន្តិចមួយសន្ទុះទៅខ្សឹបប្រាប់យាយទៀងថាខ្ញុំនៅជំរំនងច័ន្ទចាប់ព្រំប្រទល់ខ្មែរថៃឬដូច្នោះយាយទៀងរំភើបចិត្តត្រេកអរណាស់គាត់ក៏ស្នើសុំតាមលោកឈឿតទៅកាន់ជំរំនងច័ន្ទលោកឈឿតយល់ព្រមទទួលនៅសំណើរបស់យាយទៀងដោយរីករាយយាយទៀងសម្រេចជួលរមាក់ម៉ូតូមួយតម្លៃ1ជីមាសជិះគ្នា3នាក់ម៉ែកូននិងលោកឈឿតចេញដំណើរទៅកាន់ភូមិនិមិត្តដែលមានចម្ងាយប្រមាណ30គីឡូម៉ែត្ររមាក់ក៏រោម៉ាស៊ីនរួចបោះពួយយ៉ាងលឿនទៅកាន់ទីដៅរមាក់ម៉ូតូត្រូវឆ្លងកាត់ប្រជាជនខ្មែរភៀសខ្លួនជាច្រើនប៉ុណ្ណាក់កំពុងតែដើរចេញចោលស្រុកដោយជើងពីព្រោះគ្មានមាសជួលរមាក់ម៉ូតូជិះនឹងគេគួរឲ្យសង្វេគនិងអាណោចអាធំជាក្រៃលែងពីទីក្រុងបាត់ដំបងទៅកាន់ជំរំនងច័ន្ទមានចម្ងាយជាង100គីឡូម៉ែត្រប្រជាជនខ្មែរភៀសខ្លួនដើរដោយជើងត្រូវចេញដំណើរពីទីក្រុងបាត់ដំបងពីព្រលឹមត្រូវដេកសម្រាកនៅភូមិនិមិត្តមួយយប់ទី3ទើបទៅដល់ជំរំនងច័ន្ទចំណាយប្រជាជនភៀសខ្លួនខ្មែរដែលមានមាសគេនាំគ្រួសារជួលរមាក់ម៉ូតូជិះចេញចោលប្រទេសកម្ពុជាហូហែដោយប្រជាជនប្រទេសអឺរ៉ុបបណ្ដាគ្រួសារដែលលំហែកាយខែវិស្មកាលរដូវក្តៅដូច្នោះដែរពីទីក្រុងបាត់ដំបងទៅជំរំនងច័ន្ទយើងត្រូវធ្វើដំណើរឆ្លងកាត់ប្រជុំជនដូចជាផ្សារក្បាលខ្មោចថ្មគោលភ្នំតូចមង្គលបរិយស៊ីសុផុននិងកូនផ្សារភូមិនិមិត្តជាដើមគ្មានឃើញក្រសួងមានសមត្ថកិច្ចណាមួយចេញមកសួររកហេតុផលឬហាមឃាត់អ្វីទាល់តែសោះប្រជាជនខ្មែរដែលចេញចាកចោលប្រទេសកម្ពុជាពេលនោះគឺដើរដោយសេរីគ្មានរដ្ឋគ្មានកិច្ចទេដូច្នេះបង្ហាញឲ្យឃើញថាយួនហាណូយមានផែនការព្រៀងទុកជាស្រេចជាយូរឆ្នាំណាស់មកហើយដូចជានៅក្នុងសម័យអង្គការអនាមិកក្នុងរយៈពេល4ឆ្នាំវាគិតតែពីសម្រាប់រងគៀលរហូតដល់តែខ្មែរស្លាប់ផុតពូជចំណែកខ្មែរដែលនៅសេះសល់នៅរស់ត្រូវបាក់ស្បាតព្រោះអង្គការច្បូតគៀបដកហូតទ្រព្យសម្បត្តិអស់រលីងសល់តែបាតដៃទទេឡាលុះមកដល់សម័យយួនហាណូយចូលមកលុកលុយប្រទេសខ្មែរជំនួសអង្គការអនាមិកវាបែរជាប្រមូលខ្មែរក្រហមដែលមាននិន្នាការយួនគឺអតីតខ្មែរយាមិញនាំយកមកបំពាក់សាក់និងអាវុធឲ្យឡើងវិញវាបំពាក់គោលជំហរយ៉ាងមាំឲ្យក្រុមនេះគឺពេលថ្ងៃប្រកាសតាំងតែងខ្លួនជាអ្នកស្នេហាជាតិពេលយប់ត្រូវប្រែក្រឡាជាចៅភ្លាមចៅប្លន់ក្នុងសម័យយួនហាណូយចូលរាជត្បាតលោកលុយប្រទេសខ្មែរមានសភាពកាចសាហាវយ៉ាងអស្ចារ្យគឺចាប់ចងរួចអាកម្ដងបន្តិចម្ដងបន្តិចបង្ខំទាមាសពេកទោះមានឲ្យវាក៏ស្លាប់គ្មានឲ្យវាក៏ស្លាប់សែនវេទនាសឹងរោគពាកខ្មែរសរសេរគ្មានទេម្យ៉ាងទៀតកូនស្រីខ្មែរក្រមុំសឹងមិនតាន់ពេញវ័យត្រូវពួកវារំលោភរួចសម្លាប់ចោលទ
ទោះបងប្អូនរួមឈាមខ្មែរគ្មានបំណងរត់ចោលស្រុកក៏ដោយពេលនោះត្រូវតែរត់ចោលជាដាច់ខាតព្រោះប្រទេសខ្មែរនៅពេលនោះបានក្លាយទៅជានគរចោលទៅហើយសូមបញ្ជាក់ថាចៅយួនរាប់ពាន់នាក់បានត្រូវគេដោះលែងពីគុកស្រុកយួនឲ្យមកគោក៏កាយសន្តិសុខនៅស្រុកខ្មែរកាលនោះមានបងប្អូនខ្មែរដែលរងគ្រោះខ្លះរត់ទៅប្តឹងយួនជាបូដោយវាធ្វើប្រងើយគ្មានអើពើឡើយពេលនោះប្រជាជនខ្មែរភ័យខ្លាចព្រឺញាក់សាច់ពីព្រោះឃើញអំពើចោរប្រន់សម្រាប់តកូខើនោះដោយផ្ទាល់ភ្នែកដូច្នេះប្រជាជនខ្មែរអស់សង្ឃឹមគ្មានទីរំពឹងត្រូវតែប្រមូលញាតសាលោហិតដែលសល់នៅរស់បណ្ដាលគ្នាចាកចេញចោលមាតុភូមិជាទីស្រឡាញ់គួរឲ្យសោកស្ដាយទុកឲ្យយួននឹងក្រុមខ្មែរយ៉ងវាជាហូហែដូចជាកឋិនទៅកាន់ស្រុកថៃពីព្រោះគ្រប់រូបធ្លាប់ត្រូវរងគ្រោះបាក់ស្បាតក្នុងរបបរបស់អង្គការអាណាមិកម្ដងរួចទៅហើយបច្ចុប្បន្នក្នុងសម័យយួនហាណូយចូលមកលុកលុយរាជត្បាតប្រទេសខ្មែរចោលចូលមកប្លន់ចូលមកសម្លាប់គឺអតីតតំណាងអង្គការអាណាមិកដដែលដែលជាអតីតឃាតករមិនតែប៉ុណ្ណោះថែមទាំងមានបោដោយគ្រប់គ្រងទៀតផងតើមានស្នៀតអ្វីប្រសើរជាងស្នៀតចោលនេះទៀតចំណែកយួនហាណូយវាលាក់មុខបានយ៉ាងជិតដដែលមានបងប្អូនខ្មែរយើងខ្លះដែលខ្វះការត្រិះរិះពិចារណាកំពុងបណ្ដាលគ្រួសារចេញចោលទឹកដីទុកឲ្យយួនទៅហើយបែរជាធ្វើមាត់ជីបអូចសរសើរថាយួនហាណូយមានឧបការៈគុណទៅវិញតើមានអ្វីគួរឲ្យខ្មាស់អៀនជាងនេះទៅទៀតគឺនៅពេលដែលយាយទៀងបណ្ដាកូនស្រីចាកចេញពីមាតុភូមិកម្ពុជានៅថ្ងៃទី16ខែមិថុនាឆ្នាំ80ទើបកាត់ឃើញដឹងនឹងយល់ពីបញ្ហានេះស្នៀតចោលនេះយួនហាណូយបង្កើតឡើងដើម្បីកំចាយខ្មែរឲ្យរត់ចោលទុកទឹកដីឲ្យវាស្នៀតវាយកំចាយត្រីនេះយួនហាណូយជាយៈមិញវាប្រើម្ដងរួចទៅហើយតាំងតពីឆ្នាំ1945ដល់1954ដើម្បីកំចាយខ្មែរកម្ពុជាក្រោមវាបានទទួលលទ្ធផលដ៏កັບប្រសើរវាអាចវាទីយកនគរកម្ពុជាក្រោមបានយ៉ាងងាយវាគ្មានហត់នឿយនឹងធ្វើសង្គ្រាមទេឥឡូវនេះយួនហាណូយដដែលប្រែឈ្មោះពីយៈមិញទៅជាយៈណាមកំពុងនាំយកស្នៀតវាយទឹកកំចាយត្រីនេះមកសាបព្រោះពាសពេញកម្ពុជាកណ្ដាលឡើងវិញដើម្បីកំចាយខ្មែរឲ្យរត់ចោលស្រុកទុកទឹកដីឲ្យវាទៀតនៅថ្ងៃទី17មិថុនា1980វេលាម៉ោង11តាមផ្លូវជាតិលេខ5មានរឺម៉កម៉ូតូចំនួន15គ្រឿងកំពុងបោះពួយយ៉ាងលឿនដោយព្រួញសម្ដៅទៅកាន់ព្រំដែនខ្មែរថៃរឺម៉កទាំងនោះផ្ទុកមនុស្សពេញដឹកជញ្ជូនខ្មែរស្លូតត្រង់ជាម្ចាស់ទឹកដីកម្ពុជាពិតដែលអស់មានទីរំពឹងដែលអស់សង្ឃឹមដែលភ័យខ្លាចចោលយួនក៏រត់គេចយករួយខ្លួនបន្សល់ទុកទឹកដីឲ្យពួកវាយាយទៀងជិះលើរម៉កទី3ជាមួយកូនស្រីនិងលោកឈឿតគាត់នឹកឃើញឡើងវិញពីរឿងកាត់ត្រូវរត់ចោលទឹកដីកម្ពុជាក្រោមពីខែកក្កដា1948គឺបណ្ដាលមកពីយួនហាណូយជាយៈមិញដែលតាមសម្លាប់និងកំចាយគាត់គាត់រត់តែដៃទទេមកកម្ពុជាកណ្ដាលឥឡូវនៅម៉ោង11ព្រឹកថ្ងៃទី17មិថុនា1980ដោយសារយួនហាណូយជាវៀតណាមក៏ត្រូវទៅចាក់ចោលកម្ពុជាកណ្ដាលដោយបាត់ដៃទទេម្ដងទៀតយាយទៀងនឹកឃើញសពគ្រប់ក៏មានអារម្មណ៍ឈឺចាប់ខ្នាន់ខ្នាញ់ចំពោះយួនហាណូយចំពោះមេដឹកនាំខ្មែរទាំងសក្តិភូមិទាំងខ្មែរក្រហមគឺឈួត
លេលាបណ្ដោយខ្លួនឲ្យចាញ់បោកចិនចាញ់បោកយួនគឺខ្វះសមត្ថភាពទាំងស្រុងដំណាក់កាលប៉ុណ្ណឹងទៅហើយយួនហាណូយវៀតទីយកទឹកដីទាំងមូលទៅហើយយួនបន្តអតីតខ្មែរយេមិញឲ្យត្រួតត្រាប្រទេសកម្ពុជាទាំងស្រុងទៅហើយនៅតែបណ្ដោយឲ្យខ្មែរយល់ច្រឡំវកវីដែលចាក់ចោលទឹកដីទុកឲ្យយួនទុកឲ្យអតីតខ្មែរយេមិញទៅហើយបែរជាអគុណយួនជាមេឃាតករជាមេចៅឆ្លៀនពៀនទៅវិញពេលនោះយាយទៀងស្រែកយ៉ាងខ្លាំងដើម្បីបន្ធូរទ្រូងដែលកំពុងតែឈឺចុកចាប់កើតអស់សង្ឃឹមហើយណ៎ហើយចុះលីហើយមាតុភូមិអភ័ព្វអើយលីហើយទឹកដីជាគេដំណែលដូនតាលីទាំងអាឡៃលីទាំងឈឺចាប់លីហើយមិនដឹងថ្ងៃណានឹងបានវិលត្រឡប់មកវិញទេអ្នកបើករ៉ឺម៉កម៉ូតូចាប់ហ្វ្រាំងងើតសំឡេងនេះដាស់សតិអារម្មណ៍យាយទៀងឲ្យកាត់ភ្ញាក់ដឹងខ្លួនយាយទៀងក៏ក្រឡេកមើលទេសភាពជុំវិញកាត់ស្គល់ក៏លាន់មាត់ថាអោយើងមកដល់ភូមិនិមិត្តហៃតានឹងយើងទាំង3នាក់ក៏នាំគ្នាចុះពីរ៉ឺម៉កម៉ូតូយាយទៀងហុចមាសមួយជីឲ្យថ្លៃឈ្នួលទៅអ្នកបើកបរព្រមទាំងថ្លែងអំណរគុណហើយនឹងសូមលាអ្នកបើកបរតែត្រឹមនេះយាយទៀងក៏បណ្ដាកូនស្រីតាមក្រោយលោកឈឿតដើម្បីបន្តដំណើរទៅមុខទៀតយើងដើរដោយជើងកាត់ព្រៃខាងស្ដាំដៃលុះដើរចូលក្នុងព្រៃជ្រៅបានចម្ងាយប្រហែល5គីឡូម៉ែត្រស្រាប់តែប្រទះចៅមួយក្រុមចំនួន20នាក់អាយុសឹងមិនដល់20ឆ្នាំផងជាយួនហាណូយកាន់អាវុធគ្រប់ដៃកំពុងប្លន់កំពុងចាប់ខ្លួនក្រុមខ្មែរប្រមូលនាំចូលព្រៃដើម្បីរំលោភលេងសប្បាយរួចសម្លាប់ចោលឃើញគ្រាអាសន្នដ៏ធ្ងន់ធ្ងរមកដល់យ៉ាងនេះយាយទៀងភ័យតក់ស្លុតឥតឧបមាស្រាប់តែលោកឈឿតនឹកឃើញល្បិចមួយលោកក៏គៀអង្គរាធ្វើដូចជាប្តីប្រពន្ធពិតៗហើយក៏បណ្ដើរដើរកាត់វងចោលដ៏សាមានធ្វើប្រងើយអាចោជាយួនហាណូយបែរភ្នែកសម្លឹងមើលម៉ែកូនពីរនាក់ដ៏កំសត់នេះដែរលោកវាឃើញតែសម្ពត់អាវជាប់នឹងខ្លួនដាច់រយ៉ៃដៃទទេយ៉ាងនេះវាក៏មិនអើពើដូច្នេះយាយទៀងនិងកូនស្រីក៏បានគេចចាកផុតគ្រោះថ្នាក់ជាលើកទី1ហើយក៏បន្តដំណើរទៅមុខទៀតដោយមិនហ៊ានសម្រាកទេដើរផុតពីចៅយួនហាណូយចម្ងាយប្រហែល3គីឡូម៉ែត្រកំពុងតែភ័យអស្រាប់តែជួបខ្មែរមួយក្រុមនិងមិនដឹងជាក្រុមស្អីឈរយាមនៅទីនោះមានគ្នា7នាក់អាវុធគ្រប់ដៃក្រុមនេះសាហាវជាជាងអាចោយួនហាណូយទៅទៀតវាស្រែកសន្ធាប់ចោតយាយទៀងថាជាយួនឬហើយពួកវាចាប់យាយទៀងនិងកូនស្រីឆែកឆេរពេះពេញខ្លួនព្រមទាំងសម្លុតសួរថាតើកូនស្រីនេះមានប្តីហើយនៅត្រូវតែចាប់ឃុំទុកនៅទីនេះសិនពេលនោះយាយទៀងទៅជាកាំងមាត់ស្ងួតបំពង់កវិះដួលសន្លប់ស្លាប់តែម្ដងនឹកទៅគួរឲ្យហួសចិត្តគ្មានពាក្យឆ្លើយកាត់ក្រវីក្បាលងក់ងើកងក់ងើកដោយមនុស្សវង្វេងស្រាប់តែឃើញលោកឈឿតរត់ញាប់ជើងមកជួបក្រុមស្អីគេនេះឆ្លើយប្រាប់ថានាងនេះជាប្រពន្ធចុងរបស់ខ្ញុំក្រុមនោះស្គាល់លោកឈឿតច្បាស់ហើយដឹងថាលោកឈឿតមានប្រពន្ធហើយមីនេះជាម្ដាយរបស់នាងកាត់វង្វេងស្មារតីអស់ទៅហើយលោកឈឿតលើកដៃគៀកកនាងយូត្រីអង្គរាម្ដងទៀតរួចបណ្ដើរបន្តដំណើរទៅមុខទៀតយាយទៀងនិងកូនស្រីបានរួចចាកគ្រោះថ្នាក់ជាលើកទី2រួចក៏បន្តដំណើរចូលជំរំនងច័ន្ទនៅថ្ងៃទី17ខែមិថុនា1980វេលាម៉ោង8យប់យាយទៀងនិងកូនស្រីបានចូលដល់ជំរំនងច័ន្ទដោយសวัสดิភាពគេចចាកផុតគ្រោះថ្នាក់គ្រប់បែបយ៉ាងមួយរយៈដោយសារសប្បុរសធម៌របស់លោកឈឿតជាភ្នាក់ងារប៉ូលីសប្រចាំការនៅជំរំនងច័ន្ទលោកជួយការពារនិងឧបត្ថម្ភទី2យាយទៀងដើរមើល
ជំរំនងច័ន្ទព្រលឹមថ្ងៃទី18មិថុនា1980យាយទៀងបណ្ដាអង្គរាមើលជំរំនងច័ន្ទដែលមានសត់សឹងតែប្រជាជនខ្មែរស្លូតត្រង់ភ័យខ្លាចអាចោជាកូនចៅរបស់យួនហាណូយពួនសម្លាប់កណ្ដាំគ្រួសាររត់មកជ្រោកកោនក្រោមម្លប់បារមីអង្ការ HCR គឺ High Commissioner for Refugee ជួយចិញ្ចឹមជួយឧបត្ថម្ភជំរំនងច័ន្ទស្ថិតនៅលើទឹកដីខ្មែរមានចម្ងាយ200ម៉ែត្រពីព្រំដែនខ្មែរថៃតែប៉ុណ្ណោះជំរំនេះមានទំហំប្រហែលទីក្រុងបាត់ដំបងមានមន្ទីរពេទ្យមានប្រៃសណីមានសន្តិសុខនិងមានកន្លែងចែកជំនួយជាពិសេសគឺអង្គរអង្គរទាំងនោះចែកឲ្យខ្មែរដោយសេរីនាំយកចូលរហូតដល់ផ្ទៃក្នុងនៃប្រទេសកម្ពុជាថ្ងៃនោះយាយទៀងបណ្ដាកូនស្រីដើរចូលមើលផ្សារលក់ទំនិញជាសាធារណៈដែលមានលក់ប្រដាប់ប្រើប្រាស់គ្រប់ជំពូកគេលក់គេទិញដោយសេរីយាយទៀងឈរគយគន់សម្លឹងមើលសភាពដ៏អ៊ូអរដែលកាត់ខានឃើញអស់រយៈពេល6ឆ្នាំទៅហើយកាត់មានមនុស្សសេចក្ដីតនាកោតសរសើរនៅគុណសម្បត្តិរបស់អង្គការមនុស្សធម៌អន្តរជាតិដែលឈឺឆ្អាលជួយទំនុកបំរុងឧបត្ថម្ភចិញ្ចឹមនឹងការពារជនជាតិខ្មែរដែលកំពុងរងគ្រោះនោះជាក្រៃលែងលោកកាត់ដើរដល់កន្លែងលក់នំបញ្ចុកកាត់ក៏បានជួបប្អូនជីដូនមួយម្នាក់ឈ្មោះស៊ុងហឿនស៊ុងហឿនអោបបងស្រីយំផងសើចផងប្រុសត្រីអរជាក្រៃលែងដែលបានឃើញបងស្រីអាចគេចផុតពីចង្គមមច្ចុរាជតើតែនៅពេលនេះតើស៊ុងហឿនដឹងថាយាយទៀងត្រូវប្រិតប្រាស់កូនអស់រលីងពេលនោះស៊ុងហឿនអោបបងស្រីយំបន្តទៅទៀតមួយសន្ទុះទៅស៊ុងហឿនប្រាប់បងស្រីថាបងខ្ញុំបានជួបយីត្រីវិជ្ជាការកូនប្រុសទី5របស់យាយទៀងប៉ុន្តែសពថ្ងៃនេះមានតែឈ្មោះអៀងទេទើបដឹងថាវិជ្ជាការសំណាក់នៅទីណាដូច្នេះល្ងាចនេះខ្ញុំហៅអៀងមកជួបបងនៅយប់ថ្ងៃទី18មិថុនា1980ក្នុងកូនខ្ទមស្បូវមួយស្ថិតនៅជិបរបងខាងកើតក្នុងជំរំនងច័ន្ទគ្រួសារស៊ុងហឿននិងអៀងសើចសប្បាយរីករាយទទួលយាយទៀងអៀងរាយរាប់ធានាចាត់មនុស្សទៅតាមរោគវិជ្ជាការហើយប្រាប់យាយទៀងថាធំគឺជាពាក្យសម្រាប់ហៅអ្នកដែលមានអាយុលើសឪពុកឬម្ដាយរបស់ខ្លួនអ្នកស្រុកខ្លះហៅអ៊ំវិជ្ជាការវិសតែត្រូវគេសម្លាប់ប្រុសស្ម័គ្រចិត្តចូលបម្រើរោជោរបខរាសេរំដោះប្រជាពលរដ្ឋខ្មែរបង្កើតឡើងដោយអតីតរដ្ឋមន្ត្រីទី1សឺនសាននៅប្រទេសថៃនៅថ្ងៃទី9ខែតុលាឆ្នាំ1979ជាអង្គការមិនមែនកុម្មុយនីសប្រឆាំងនឹងការរំលោភរបស់រដ្ឋាភិបាលវៀតណាមមកលើប្រទេសកម្ពុជា FNLPK Front Nationalde libération du peuple khmer ដែលនៅពេលនោះមានលោកមូលសេរីជាមេបញ្ជាការលោកមូលសេរីជាអតីតវរៈសេនីយ៍ឯកផ្នែកខាងកំភ្លើងធំលោកបានធ្វើពលីកម្មបង្កើតជំរំ007មុនគេដើម្បីជួយឧបត្ថម្ភនឹងការពារប្រជាជនខ្មែរដែលភៀសខ្លួនមកជ្រកសំណាក់នៅទីនោះលោកដឹងថាវិជ្ជាការជាកូនរបស់ធំហើយដូច្នេះហើយលោកក៏ថែទាំវិជាការទុកដូចជាកូនលោកបង្កើតប៉ុន្តែធំអើយខ្មែរយើងមិនចោលចរិតអាក្រក់ទាល់តែសោះអ្នកក្រៅបង្កប់របស់លោកបែរជាក្បត់លោកទៅវិញវាចាត់ការសម្រាប់លោកដើម្បីដណ្ដើមអំណាច
វីរៈជនចិត្តធម៌នេះដឹងខ្លួនតន់ក៏រត់ចោលជំរំ007ទៅជ្រោកពួននៅនងទៅជ្រោកពួននៅនងម៉ាំងបើកបងកញ្ចក់ប្រហែលជាน้องច័ន្ទទេក៏មិនដឹងតែសរសេរថាน้องម៉ាំងខ្ញុំមិនដែលឮផងទេបិទបងកញ្ចក់លោកនាំទាំងវិជ្ជការទៅជាមួយផងបន្តបន្ទាប់មកប្រជាជនខ្មែរដែលស្គាល់សមត្ថភាពរបស់លោកគេក៏សុំអញ្ជើញលោកមកការពារជំរំน้องច័ន្ទវិញប៉ុន្តែធំមើលរឿងក្បត់ដណ្ដើមអំណាចគ្នានៅតែមានជាបន្តមកទៀតមិនចេះចប់គឺចុងខែមេសាឆ្នាំ1980ស្រាប់តែមានក្រុមផ្សេងចូលមកប៉ិតចាប់ក្រុមលោកមូសេរីនាំយកទៅសម្លាប់លោកមូសេរីក៏រត់គេចម្ដងទៀតរួចហើយលោកក៏ចាត់មនុស្សឲ្យមកប្រាប់ខ្ញុំនៅអភូតហេតុទាំងនេះព្រមទាំងប្រាប់ឲ្យខ្ញុំលៃលោកជួយសង្គ្រោះវិជ្ជការផងព្រោះវិជ្ជការជាប់ភារកិច្ចយាមនៅខ្សែត្រៀមទី3នៅពេលនោះខ្ញុំក៏ខ្ចប់បាយមកហូបមួយកញ្ចប់រួចជីកកង់យកទៅឲ្យវិជ្ជការនិងប្រាប់ឲ្យគេកាប់លាក់អាវុធរួចរត់គេចចេញជាប្រញាប់ឥឡូវលោកមូសេរីធុញទ្រាន់នៅឆាកជីវិតផ្សងព្រេងនេះលោកក៏សម្រេចចិត្តនាំគ្រួសារចាកចេញចោលប្រទេសកម្ពុជាទៅនៅឯបាងកកទៅហើយមុនលោកចេញទៅលោកនាំវិជ្ជការទៅផ្ញើនៅជំរំ007ឯនោះវិញជាឱកាសល្អណាស់ដែលធំមកទាន់ពេលដូច្នេះខ្ញុំគួរតែនាំវិជ្ជការចេញឲ្យផុតពីចង្គមមច្ចុរាជនេះជាប្រញាប់សប្តាហ៍ថ្ងៃគ្មានច្បាប់គ្មានវិន័យប្រកាន់បកប្រកាន់ពួកឃើញតែសម្រាប់គ្នាជាហោហែដូចជាពីយុគមិញនេះមានអតីតវរៈសេនីត្រីម្នាក់ត្រូវគេកាប់ដាច់ក្បាលស្លាប់នៅជាប់របងខាងលិចជំរំនេះព្រោះតែលោកនិងប្រពន្ធមានចិត្តសប្បុរសជួយទំនុកបំរុងយុវជនខ្លះដែលគ្មានទីពឹងដើម្បីចិញ្ចឹមជីវិតនឹងបានជាកម្រៃសម្រាប់ផ្គត់ផ្គង់អ្នកផងទាំងពួងលោកទីងដូរបស់របរពីស្រុកថៃចូលមកស្រុកខ្មែរលុះជន់ពីលដឹងថាលោកមានមាសបង្គួរយកកើតគ្រោះថ្នាក់នោះគឺវាមកគោះទ្វារស្រែកសុំជួបលោកដូចធម្មតាពេលលោកដើរចេញទៅជួបចៅក៏កាប់លោកដាច់ក្បាលភ្លាមរួចវាចាប់ចងប្រពន្ធរបស់លោកកំញើញប្លន់យកមាសអស់រលីងយើងនិយាយដល់ត្រឹមនឹងស្រាប់តែឃើញយុវជនម្នាក់អាយុប្រហែល27ឆ្នាំទឹកមុខកាចសាហាវសក់ក្បាលក្រញាញ់ប្រះស្មាមានពាក់គ្រឿងសិលពេញកដើរចូលមកបញ្ជាឲ្យអៀងរោគស្រាឲ្យផឹកអៀងមានអារម្មណ៍ភ័យតក់ស្លុតគ្មានហ៊ានបង្អង់អៀងក៏រត់ទៅយកស្រាមកឲ្យវាផឹកភ្លាមពេលវាលើកដៃស្ដាំទទួលកែវស្រាយាយទៀងភ្ញាក់សម្លឹងភ្លឹកព្រោះនៅកដៃរបស់វាមានខ្សែមាសមួយខ្សែយ៉ាងធំទំនួនប្រហែល3តម្លឹងមានក្បាច់យ៉ាងល្អអស្ចារ្យលុះវាផឹករួចហើយវាក៏ដើរចេញទៅវិញបាត់ទៅសុនហ៊ឿនដកដង្ហើមខូដើម្បីបន្ធូរដើមទ្រូងរួចនិយាយខ្សឹបខ្សឹបប្រាប់យាយទៀងថាបងអើយអំបញ្ញមិញនេះខ្ញុំភ័យសឹងដាច់ដង្ហើមស្លាប់ពីព្រោះមនុស្សនេះកាចសាហាវដ៏មហាអស្ចារ្យវានៅក្នុងក្រុមមួយយ៉ាងខូខើមេក្រុមឈ្មោះច័ន្ទភក្តីឈ្មោះនេះអង្គការសន្មតដាក់ឲ្យក្រុមមួយនៅពេលណាដែលមេម្នាក់ស្លាប់ទៅមេថ្មីឡើងមកកាន់កាប់ក៏មានឈ្មោះច័ន្ទភក្តីដដែលបើវាដឹងថាមានប្រជាជនទៅមកដល់ជំរំน้องច័ន្ទវាតែងតែមកចាប់យកទៅឆែកឆេររោគមាសពេជ្រខ្សែដៃដែលវាពាក់គឺជាខ្សែដៃរបស់ស្រីម្នាក់នៅក្នុងក្រុមជាមួយវាស្រីនោះកាចសាហាវណាស់វាតែងតែដើរប្លន់សម្លាប់មនុស្សហើយអួតអាងថាខ្លួនវាខ្លាំងពូកែកាប់មិនមុតបាញ់មិនផ្ទុះឥឡូវត្រូវមនុស្សអំបញ្ញមិញនេះសម្លាប់ចោលនៅវេលាថ្មីថ្មីនេះរួចវាដោះខ្សែដៃយកមកពាក់ខ្លួនវាវិញសុងហឿនបន្តទៅទៀតថាបងសំណាក់នៅទីនេះយូរទៅទៀតមិនបានទេស្អែកនេះខ្ញុំនឹងពឹង
សឺនីឲ្យទៅកាន់ជំរំ007ហៅវិជាការមកជួបបងដើម្បីឲ្យបងនាំវាចាក់ចែងឲ្យផុតពីឋានយមរាជនេះជាបន្ទាន់បំផុតកុំបងអងឡើយនៅថ្ងៃទី20ខែមិថុនាឆ្នាំ80ម៉ោង2រសៀលយាយទៀងបានជួបវិជាការយាយទៀងក៏និយាយពីគោលបំណងរបស់គាត់ដែលត្រូវតែនាំកូនទាំងពីរគឺអង្គេរានិងវិជាការភៀសខ្លួនទៅតាមជឿនសានៅឯប្រទេសបារាំងវិជាការអង្គុយគិតមួយសន្ទុះក៏គ្រវីក្បាលបដិសេធមិនព្រមចាក់ចែងចោលទឹកដីកម្ពុជាឡើយវិជាការមានបំណងយ៉ាងមុំនិងមោះមុតនៅបំរើរោជោរោបខដើម្បីកំទេចយួនហាណូយជាចៅឆ្លៀនពៀនដើម្បីរំដោះទឹកដីកម្ពុជាពេលនោះសុនហ៊ឿនខំបញ្យលនៅគ្រោះថ្នាក់ផ្សេងផ្សេងដែលអាចបណ្តាលឲ្យស្លាប់ទីបញ្ចប់ក៏បង្ខំថាវិជការឯងត្រូវតែភៀសខ្លួនតាមម្ដាយទៅកាន់ប្រទេសទី3ជាដាច់ខាតវិជការក្រវីក្បាលដដាលជាសញ្ញាថាមិនទៅទេគ្មានចម្លើយចំណែកយាយទៀងពេលបានជួបកូនប្រុសទី5របស់គាត់ក៏ត្រេកអរជាក្រៃលែងលូលឺកូនប្រកែកមិនព្រមភៀសខ្លួនទៅកាន់ប្រទេសទី3ដូច្នោះកាត់ស្រក់ទឹកភ្នែកច្រោកក្រោកមួយសន្ទុះទៅកាត់ចាប់ផ្ដើមធ្វើអត្ថាធិប្បាយប្រៀបធៀបបញ្យលកូនប្រុសដូចតទៅអោកូនអើយមកពីប៉ានិងម៉ាក់គិតជាតិគោរពទុកចិត្តទាំងស្រុងលើមេដឹកនាំប្រទេសខ្មែរយ៉ាងនេះហើយបានជាយើងធ្លាក់ខ្លួនជាមួយខ្មែរឯទៀតរឹបលៀនអ្នកដូចពេលនេះអ្នកណាទៅដឹងថាអ្នកដឹកនាំខ្មែរចោលមកសៀតធ្វេសប្រហែសហ៊ានបណ្ដោយខ្លួនឲ្យចាញ់បោកកុម្មុយនីសអញ្ចឹងនោះដូចជានៅដើមខែមេសាឆ្នាំ1975មានមិត្តភ័ក្ដិនិងបងប្អូនរបស់ប៉ាម៉ាក់បបួលគ្រួសារយើងរត់ភៀសខ្លួនចេញចោលស្រុកខ្មែរប៉ុន្តែប៉ាម៉ាក់បែរជាបញ្យលខត់អ្នកទាំងអស់គ្នាថាត្រូវតែនៅបម្រើជាតិទៅវិញឥឡូវក្នុងគ្រួសាររបស់យើងត្រូវរងគ្រោះបាត់បង់ជីវិតសង្ផុតពូជត្រូវអង្ការសម្លាប់ត្រូវបាត់ខ្លួនជាទៀងបន្តទៀតថាមនុស្សចាស់មានតែម៉ាក់ម្នាក់គាត់ដែលសល់នៅរស់ចំណែកយុវជនក្មេងៗម៉ាក់ទៅតែបានជួបខ្លួនឯងម្នាក់គាត់ដូច្នេះជីវិតរបស់កូនមានតម្លៃណាស់សម្រាប់គ្រួសាររបស់យើងដើម្បីបន្តពូជពង្សវងត្រកូលជីតទៅទៀតពេលនេះម៉ាក់សូមអង្វរកូនត្រូវតែភៀសខ្លួនទៅជ្រកសំណាក់នៅប្រទេសបារាំងមួយរយៈសិនបាទថ្ងៃក្រោយកូនបានជួបមេដឹកនាំខ្មែរណាដែលមានសតិសម្បញ្ញៈមុតជ្រៅស្នេហាជាតិពិតៗមានខ្លែងខ្លាយមាននិយមបពពួកសូមកូនចូលខ្លួនទៅបម្រើជាតិជាមួយគេម៉ែចង់ណាស់ហើយឲ្យកូនបានបម្រើជាតិតែត្រូវកូនមើលមុខមើលក្រោយកុំឲ្យចូលអន្តៈសត្រូវម្ដងទៀតណាកូនណាបើមានដូច្នោះទេកូនមុខតែស្លាប់ខ្លួនអសាអត្តាជាមិនខាននិយាយទៀងបន្តទៅទៀតថាបើមេដឹកនាំខ្មែរណាយល់និងស្គាល់ច្បាស់អំពីលក្ខណៈសង្គ្រាមពិតៗនៃប្រទេសខ្មែរថាសង្គ្រាមនេះជាសង្គ្រាមរវាងយួននិងខ្មែរបើមេដឹកនាំខ្មែរណាចេះបញ្យលខ្មែរឲ្យយល់ថាប្រទេសខ្មែរត្រូវវិនាសអន្តរាយធ្លាក់ក្រោមសូន្យគឺបណ្ដាលមកពីយួនហាណូយដែលប្រើតែកលល្បិចជាពិសេសបើមេដឹកនាំខ្មែរណាមានសមត្ថភាពយ៉ាងគ្រប់គ្រាន់នៅពេលនោះកូនត្រូវបដូរជីវិតបូជារូបកាយបម្រើចោះកូនអាចវិលត្រឡប់ចូលកាន់មាតុភូមិយើងវិញបានទេតើតែសប្ដថ្ងៃនេះម៉ែមើលទៅហាក់ដូចជាពេលវេលាមិនទាន់ដល់ទេបើកូនចូលឥឡូវវាមានខុសគ្នាពីសត្វមួយមៀចដែលហើរចូលភ្លើងទេណាស្ថានភាពឥឡូវនេះវាច្របូកច្របល់ដោយសម្លកកូឬដោយឡានបាក់ចង្កូតអញ្ចឹងដូច្នេះគួរកូនឈប់ស្លេះទុករឿងរំដោះជាតិមួយអន្លើសិនយាយទៀងអធិប្បាយវែងញែកនៅល្បិចកលរបស់យួនហាណូយយ៉ាងវែងយ៉ាងល្អិតល្អន់និងយ៉ាងពិសដា
ទីបញ្ចប់គាត់បញ្ជាក់ថាណែកូនអើយពីថ្ងៃមុនយួនហាណូយប្រើតែកលល្បិចនគរកម្ពុជាក្រោមត្រូវធ្លាក់ក្នុងកណ្ដាប់ដៃរបស់វាជាស្វ័យប្រវត្តិវាគ្មាននឿយហត់នឹងធ្វើសង្គ្រាមទល់តែសោះបច្ចុប្បន្ននេះវាកំពុងតែប្រមូលកលល្បិចទាំងអស់នោះនាំយកមកសាបព្រោះពីពេញប្រទេសកម្ពុជាដើម្បីលេបទឹកដីកម្ពុជាមួយនគរទៀតវាគ្រាន់តែកែតម្រង់បន្តិចបន្តិចតែប៉ុណ្ណោះឧទាហរណ៍ដូចជាវាប្រើឈ្មោះអង្គការអនាមិកប៉ុន្តែអង្គការមានលទ្ធភាពអាចសម្លាប់ខ្មែរជាពិសេសអ្នកចេះដឹងបញ្ញវន្តអស់ចំនួនរាប់លានអ្នកចំណែកឯទ្រព្យសម្បត្តិក្នុងមួយនគរខ្មែរអង្គការប្រមូលដឹកនាំចេញអស់រលីងសេះសល់តែបន្តិចបន្តួចអង្គការបំផ្លាញចោលខ្ទេចខ្ទីអស់កូនអើយមានតែមនុស្សខ្វាក់ទេទើបមិនឃើញអភូតហេតុនេះនិយាយទៀងបន្តទៀតថាឥឡូវយួនហាណូយចេញមុខយ៉ាងច្បាស់ក្រឡែតចូលមករៀបត្បាតលុកលុយដើម្បីត្រួតត្រាប្រទេសកម្ពុជាឲ្យបានស្របច្បាប់អន្តរជាតិទី1វាកំពុងដុតដៃដុតជើងបង្កើតខ្មែរថ្មីនាំយកមកជំនួសយើងជាខ្មែរម្ចាស់ទឹកដីកម្ពុជាពិតៗដែលកំពុងតែបន្តកន្ទុយគ្នាស្លាប់ដែលកំពុងតែរត់ចោលស្រុកទី2ដើម្បីបំផន់មតិពិភពលោកនិងមតិខ្មែរយួនហាណូយបំបែកខ្មែរអាយ៉ងរបស់វាជាអតីតខ្មែរយមិញនិងជាអតីតខ្មែរក្រហមដែលមាននិន្នាការយួនជាពីរក្រុមក្រុមកមានហេងសំរិនជាស៊ីមហ៊ុនសែនតាប៉ែតជាដើមជាអ្នកឈ្នះឲ្យចេញមុខបំបាំងយួនជាអ្នកដឹកនាំរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជារួចប្រកាសបំផន់ថាជាក្រុមខ្មែរស្នេហាជាតិក្រុមខមានប៉ុលពតជាមេដឹកនាំធ្វើជាអ្នកចាញ់បង្កប់ខ្លួនពេះពេញព្រៃពាក់យីហោខ្មែរក្រហមដដែលមានចិនគ្រប់គ្រងនិងផ្ដល់អាវុធដដែលយួនហាណូយមានផែនការយ៉ាងសម្ងាត់បង្កើតខ្មែរក្រហមរួចលួចបញ្ចេញសកម្មភាពស្របជាមួយខ្មែរក្រហមរបស់ខៀវសំផនជានិច្ចដើម្បីងាយសម្លាប់បំផុតពូជខ្មែរនិងឆ្លៀតឱកាសបំផុតពូជខ្មែរក្រហមនិន្នាការខ្មែរដូច្នេះកូនត្រូវតែដឹងនិងត្រូវតែប្រយ័ត្នឲ្យមែនទែនចំពោះក្រុមខ្មែរនិន្នាការយួននេះព្រោះថាវាបំពាក់គោលជំហរយ៉ាងមាំដែលមានដំណាក់កាលជាដំបូងគឺត្រូវកំទេចសក្តិភូមិនិងចក្រក្រពាត់យួនហាណូយដឹងថាសម្តេចសៀនុនិងលោកសឿនសានប្រធានរណសេរោជោរបខព្រមទាំងខៀវសំផនជាមេខ្មែរក្រហមរួបរមកម្លាំងគ្នាកំទេចពួកវាដើម្បីរំដោះទឹកដីកម្ពុជាដូច្នេះវាក៏បង្កើតល្បិចមួយទៀតភ្លាមដើម្បីនាំយកមកទប់ទល់នឹងកម្លាំងដែលអ្នកដឹកនាំខ្មែរទាំងពីរបង្កើតវាដឹងថាកុមារកំព្រាជាតិខ្មែរស្អប់ខ្ពើមហើយមានគំនុំចង់សងសឹកចំពោះខ្មែរក្រហមដូច្នេះវាដុតដៃដុតជើងបើកបលានដើរប្រមូលកុមារកំព្រារួចដឹកនាំចេញពីប្រទេសកម្ពុជាជាបន្តបន្ទាប់វាប្រាប់ថានាំយកទៅរៀននៅហាណូយដោយដាក់ឈ្មោះថាក្រុមកុមារជាតិមុខដើម្បីបង្ហាត់វឹកវើនតាមក្បួនយុទ្ធសាស្ត្ររបស់វារួចញុយញងបន្ថែមខ្ចីដៃក្រុមនេះដើម្បីកំទេចខ្មែរក្រហមនិន្នាការខ្មែរនិងក្រុមខ្មែរណាដែលគ្រប់គ្រងឬសំគំនិតជាមួយយាយទៀងសម្លឹងមុខកូនប្រុសមួយសន្ទុះហើយបន្តទៀតថាកលល្បិចយួនហាណូយមានសភាពល្អិតល្អណាស់វាខ្ចីដៃខ្មែរឲ្យលោតសម្លាប់តែខ្មែរគ្នាឯងយួនហាណូយជាយាកមិញក្តីជាយាកកុងក្តីអួតបំពេញដោយអិតអៀនខ្មាស់ថាបូដោយស្ម័គ្រចិត្តបូជាសាច់ឈាមដើម្បីមកជួយខ្មែរអស់ចំនួន3លើករួចហើយចូលកូនកុំជឿវាឲ្យសោះមិនមែនទេវាបោកយើងទេការពិតវាចូលមកដើម្បីប្រើគ្រប់មធ្យោបាយញុះញង់បំបែកបំបាក់ខ្មែរតាមចំណុចខ្សោយនានារួចបង្កបង្កើតសង្គ្រាមទុកឲ្យខ្មែរច្បាំងគ្នាសម្លាប់គ្នាជាហោហែញ៉ាំងឲ្យខ្មែរស្លាប់បន្តិចម្ដងបន្តិចម្ដងរហូតផុតពូជតែប៉ុណ្ណោះនិយាយទៀងបែរភ្នែកសម្លឹងមុខកូនប្រុសជាលើកទី2ព្រមទាំងបញ្ជាក់ថា
អោកូនប្រុសដល់កំសត់ហើយគ្រោះថ្នាក់នៃប្រទេសនិងប្រជាជនខ្មែរនៅពេលនេះមានសភាពធ្ងន់ក្រៃលែងលើសសពមួយដងម្ដាយសង្ឃឹមថាសេចក្តីបញ្យលប្រៀបធៀបរបស់ម្ដាយនៅពេលនេះល្មមគ្រប់គ្រាន់ឲ្យកូនដឹងហើយគ្មានអ្វីគួរឲ្យរារែកស្ទាក់ស្ទើរគ្មានអ្វីគួរឲ្យសង្ស័យទៀតទេកូនចំណែកឯវិជ្ជាការលោកបានស្ដាប់នៅពាក្យពេចន៍ដ៏មានខ្លឹមសាររបស់ម្ដាយវែកញែកប្រៀបធៀបសពគ្រប់ហើយក៏នៅស្ងៀមដោយស្រមៃឃើញថាតាំងពីដើមមកម្ដាយរបស់ខ្លួនទោះជាចោលប្លន់ចាប់វាយធ្វើបាបជាច្រើនលើច្រើនដងមកហើយក៏ដោយនៅពេលដែលកូនកូនបបួលគាត់ចាកចេញពីស្រុកគាត់តែងតែបដូរផ្ដាច់មិនរត់ចោលជាដាច់ខាតតែនៅពេលនេះបែរជាគាត់សម្រេចចិត្តនាំកូនចេញចោលទឹកដីជាគេដំណើរដូនតាទុកឲ្យយួនទៅវិញវិជ្ជការយល់ឃើញថាចុះបើមេដឹងនាំខ្មែរចាញ់បោយួនចាញ់បោចិនលោតច្បាំងទៅគ្នាឯងរួចបណ្ដោយឲ្យយួនប្រកល់ល្បិចបោលសម្រុកចូលមកជួយជាលើកទី4ម្ដងទៀតតើវាសនានៃប្រជាជនខ្មែរខ្លាយទៅជាអ្វីទៅវិជ្ជការមុខស្ងួតឈប់រេរាក៏ឆ្លើយព្រាមថាបាទម៉ាក់ខ្ញុំយល់ព្រមទៅជាមួយម៉ាក់ហើយឬចម្លើយយល់ព្រមរបស់វិជ្ជការភ្លាមសុងហឿននិងអៀងជូនពរដល់គ្រួសារដ៏កំសត់នេះឲ្យបានសម្រេចតាមសេចក្តីប្រាថ្នាសុងហឿនរៀបបាយជូនយាយទៀងចំណែកឯអៀងវិញក៏ថយចេញទៅតាក់តោងរោគអ្នកជូនដំណើរពេលជួបជុំបាយល្ងាចអៀងវិលត្រឡប់មកដល់លំមអៀងប្រាប់យាយទៀងថាគាត់ត្រូវចេញដំណើរនៅម៉ោង5ព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ1980នៅពេលកំពុងបរិភោគបាយល្ងាចដើម្បីកំដរបរិយាកាសអៀងចាប់ផ្ដើមនិយាយថាតើធំស្គាល់លោកមូលសារីឬទេអៀងបន្តទៀតថាគួរឲ្យស្ដាយលោកមូលសារីជាក្រៃលែងលោកមានសេចក្តីក្លាហានចាប់ផ្ដើមបង្កើតជំរំ007មុនគេលោកជាវរៈជនមានចិត្តសប្បុរសដ៏គ្រប់គ្រាន់ឥឡូវបណ្ដាលមកពីការដណ្ដើមអំណាចគ្នាមានគេរោគរឿងសម្លាប់លោកញ៉ាំងឲ្យលោកធុញទ្រាន់លោកក៏បណ្ដាលគ្រួសារភៀសខ្លួនទៅនៅឯបាងកកទៅយាយទៀងអង្គុយសញ្ជឹងគិតនឹកពីប្រវត្តិរបស់លោកបន្តិចទើបកាត់ឆ្លើយនៅសំណួររបស់អៀងធំស្កលគ្រួសាររបស់លោកមូសារីច្បាស់លាស់ណាស់លោកមូសារីជាកូនប្រុសតូលរបស់លោកតាមូលនិងលោកយាយសៅតាមូលមានសតិសម្បញ្ញៈស្នេហាជាតិយ៉ាងមុតកាត់ស្ម័គ្រចិត្តបូជាជីវិតនាំប្រពន្ធកូនចូលព្រៃបម្រើក្រុមខ្មែរអ៊ីស្រាអែលដើម្បីរំដោះខ្មែរពីនឹមបារាំងក្រុមខ្មែរអ៊ីស្រាអែលសម្រេចបានជោគជ័យនៅខែវិច្ឆិកាឆ្នាំ1953គឺបារាំងយល់ព្រមប្រគល់ឲ្យខ្មែរបានឯករាជ្យដល់បរិបូរពេលនោះក្រុមខ្មែរអ៊ីស្រាអែលក៏ស្ម័គ្រចិត្តចូលមករួបរួមធ្វើការបម្រើស្ដេចសៀហនុដើម្បីកសាងកម្ពុជាឯករាជ្យក្នុងពេលនោះគុណសម្បត្តិរបស់តាមូលត្រូវបានទទួលមុខងារជាអនុសេនីយ៍ត្រីឬស័ក1បុណ្យស័ក្តិនេះនាំឲ្យក្តៅក្រហាយកើតចិត្តច្រណែនពីក្រុមនាម៉ឺនដែលអង្គុយរង់ចាំតាមខ្យល់ព្រោះគេមិនចង់ឃើញនរណាមានបុណ្យស័ក្តិធំឬល្បីជាងខ្លួនទេដូច្នេះវាចាប់ធ្វើវិឆេទកម្មញុះញង់ចាក់ចុចមេដឹកនាំខ្មែរត្រូវតែចេញប្រកាសបង្ខំឲ្យធ្វើការប្រឡងពិសោធន៍លបងមើលសិនមុននឹងបំពាក់ស័ក្តិឲ្យក្រុមខ្មែរអ៊ីស្រាអែលតាមូលខកខូចចិត្តគាត់ឈឺចិត្តណាស់ព្រោះគាត់ដឹងនឹងយល់ជាស្រេចទៅហើយថាពួកនេះចង់ដេញគាត់ហើយពួកនេះសន្និដ្ឋានទុកអ្នកតស៊ូខ្មែរដោយផ្លែពុត្រាគេស៊ីសាច់រួចហើយគេព្រោះក្រាប់ចោលទៅពួកនេះជាអ្នកបេះផ្លែតែគេភ្លេចគុណអ្នកដាំភ្លេចគុណអ្នកស្រោចទឹកដូច្នេះទៅអនាគតពួកនេះត្រូវតែទទួលកម្មពៀពីព្រោះពួកឯងប្រព្រឹត្តអំពើអាក្រក់បោកពួកអញអញលាហើយលាក់និងលាក់កាត់យល់ថាមិនបាច់នឿយហត់ទៅធ្វើតេសទេកាត់ក៏សុំលាឈប់សម្រាករួចហើយក៏វិលត្រឡប់ទៅធ្វើស្រែវិញទៅតាមូលបណ្ដាយាយសៅជាប្រពន្ធទៅតាំងទីលំនៅនៅឃុំរាំងកាសីស្រុកសង្កែខេត្តបាត់ដំបងវិញមុនលាចេញពីកងទ័ព
បណ្ដាលមកពីអំពើអយុត្តិធម៌ខុសទំនងតាមូលបានទុកកូនប្រុសទូលម្នាក់គឺលោកមូលសារីនេះឲ្យផ្សងព្រេងនៅបម្រើកងទ័ពតទៅទៀតលោកមូលសារីស្ម័គ្រចិត្តទទួលភារកិច្ចការពារទល់ដែនខ្មែរយួនឡាវរហូតតាំងពីពេលនោះមកលោកមូលសារីបំពេញភារកិច្ចក្នុងមុខងារយ៉ាងពេញលេញបានគាត់ប្រសើរល្អឥតខ្ចោះដូច្នេះបុណ្យស័ក្តិជាវរៈសេនីយ៍ឯករបស់លោកគឺជារង្វាន់ដ៏ពិតប្រាកដដែលលោកត្រូវតែបានលោកមូសារីប្រកបដោយគុណសម្បត្តិខាងផ្លូវយុទ្ធសាស្ត្រដ៏គ្រប់គ្រាន់មានចរិតរឹងប៉ឹងអត់ធ្មត់មានការតស៊ូស្វិតស្វាញលោកអាចធន់ទ្រាំនៅការលំបាកគ្រប់បែបយ៉ាងលោកមូសារីស្គាល់កលល្បិចខ្មាំងយ៉ាងច្បាស់លាស់ព្រមទាំងប្រកបដោយទេពកោសលខាងវិជ្ជាការយ៉ាងវៀងវៃដូចជានៅថ្ងៃទី23ខែមេសាឆ្នាំ1975ម៉ោង1កន្លះរសៀលអង្គការបញ្ជាឲ្យប្រមូលអស់លោកនាយទាហាននៅខេត្តបាត់ដំបងចំនួន6លានកាមីញ៉ុងដឹកនាំយកទៅបាញ់សម្លាប់ចោលលោកក៏គេចរួចនៅរស់ពីថ្ងៃទី23ខែមេសាឆ្នាំ1975ដល់1979លោកមូលសារីរស់នៅក្នុងរបបដ៏ឃោរឃៅរបស់អង្គការលោកមូសារីប្រាប់យាយទៀងដោយផ្ទាល់មាត់ថាលោកធ្វើរឹកស្ទើរឈួតស្ទើរជាលោកជាកងវិលគោដើម្បីបដូរយកជីវិតលោកចេះសម្របខ្លួនចេះអត់ធ្មត់តាមកាលៈទេសៈខំបម្រើអង្គការបដូរយកជីវិតលោកមូសារីបានគេចចាក់ផុតគ្រោះថ្នាក់មួយលើកទៀតដល់កំរពេលនោះយាយទៀងបែរភ្នែកសម្លឹងក្មួយអៀងព្រមទាំងបញ្ជាក់ថាលោកមូសារីមិនល្បីឈ្មោះដូចមេតបខ្មែរផ្សេងផ្សេងទេព្រោះគាត់គ្មានបាក់គ្មានពួកលោកខំតែបំពេញករណីយកិច្ចនិងភារកិច្ចរបស់លោកតែប៉ុណ្ណោះយាយទៀងបញ្ចប់ការរាយរ៉ាប់របស់គាត់ដោយនិយាយថាដូច្នេះគួរសរសើរលោកសាក់ប្រាំមូសារីជាក្រៃលែងពេលនោះអៀងដំអូនធ្ងោថាគួរឲ្យស្ដាយណាស់បើខ្មែរយើងរវល់តែច្រណែនគ្នាសន្និដ្ឋានអ្នកតស៊ូអ្នកស្មោះត្រង់ចំពោះជាតិដោយផ្លែពុត្រាទុំស៊ីសាច់រួចព្រោះក្របចោលឧទាហរណ៍ករណីតាមូលហ៊ានបូជាជីវិតចូលព្រៃរួបរងកម្លាំងបង្ការខ្មែរអ៊ីស្រាអែលដើម្បីរំដោះទឹកដីពីបារាំងដើម្បីកម្ពុជាឯករាជ្យលុះដល់កម្ពុជាបានឯករាជ្យហើយគេក៏ទឹកតាមូលចោលឥឡូវនេះលោកមូលសេរីខំបង្ការជំរំដើម្បីជួយសង្គ្រោះប្រជាជនខ្មែរទីបំផុតត្រូវគេតាមរកសម្លាប់ដើម្បីដណ្ដើមអំណាចដូច្នេះបង្ហាញឲ្យឃើញថាខ្មែរដេកលង់លក់ណាស់ដំណាក់កាលយ៉ាងនេះទៅហើយរវល់តែបែរក្រោយខំតែគ្នាឯងចរិតនៅតែដដែលដដែលតែធ្វើដូចម្ដេចរំដោះទឹកដីកម្ពុជាកើតបើប្រជាមិត្តជាចោលឆ្លៀនពៀនគឺយួនហាណូយវាចេះធ្វើពុតវាពិនប្រសពវាចេះប្រើកលល្បិចក្រឡិចក្រឡិចមានបញ្ច្រាស់មានបណ្ដោយយ៉ាងឆ្នើមថែមទាំងមានកម្លាំងទ័ពយ៉ាងខ្លាំងក្លាមានការពិសោធន៍ក្នុងសង្គ្រាមជាច្រើនឆ្នាំព្រមទាំងមានអាវុធដ៏គ្រប់គ្រាន់យ៉ាងនេះនោះអៀងបែរភ្នែកសម្លឹងយាយទៀងដោយចង់សុំយោបល់បន្ថែមប៉ុន្តែយុបជ្រៅណាស់ទៅហើយយាយទៀងសុំឈប់បន្តរឿងគាត់ត្រឹមនឹងដោយគ្រាន់តែបញ្ជាក់ថាគាត់ក៏យល់ដូច្នោះដែរព្រោះហេតុដូច្នេះហើយបានជាគាត់សុខចិត្តនាំកូនចាកចេញចោលស្រុកមួយរយៈសិន។